មនុស្សទាំងអស់ដែលចូលមករកព្រះពុទ្ធឬចូលមករកព្រំរក្សាលោកខុសពីអ្នកសាសនាដែលគេចូលទៅក្នុងសាសនាមួយមួយយេស៊ូក៏ដោយមូស្លីមក៏ដោយហិណ្ឌូក៏ដោយក្នុងជំនឿសាសនាណាមួយក៏ដោយគឺខុសគ្នាអ្នកចូលមកជួបព្រះពុទ្ធអ្នកចូលមកជួបព្រំរក្សាលោកគឺមិនមែនដើម្បីរកសេចក្តីសុខដោយគេចូលទៅក្នុងជំនឿសាសនានីមួយនីមួយទេគឺគេចូលមករកការស្ដាប់ការបញ្យលរបស់ព្រះពុទ្ធឬរបស់ព្រំរក្សាលោកនឹងដើម្បីឲ្យដឹងថាអញជាស្អីអញនឹងជាស្អីរំលាយចោលអារម្មណ៍អញអារម្មណ៍អញជាសត្វនោះដែលយល់ច្រឡំតាំងពីយូរណាស់មកហើយថាខ្លួនឯងជាសត្វនោះដើម្បីរំលាយអារម្មណ៍សត្វនឹងចោលដោយស្ដាប់យល់ដឹងថាអញនឹងជាវិញ្ញាណជាខ្សែកម្លាំងឲ្យប្រែជាដឹងនៅក្នុងលោកនេះគ្មានសត្វទេសត្វគឺអត្តាបើចង់និយាយថាសត្វត្រូវនិយាយថាសត្វអនត្តាសត្វអនត្តាក្នុងអារម្មណ៍យល់របស់យើងគឺជារបស់មួយដែលមានវិញ្ញាណទេក្នុងលោកនេះគ្មានសត្វទេគ្មានអត្តាទេមានតែរបស់មួយដែលមានវិញ្ញាណប៉ុន្តែអាសម្បកហ្នឹងវាមានភ្នែកវាមានច្រមុះវាមានត្រចៀកមានអណ្តាតហើយនឹងមានកាយអញ្ចឹងវិញ្ញាណដឹងក្នុងសម្បកហ្នឹងវាដឹងតាមទ្វារហ្នឹងទៅដឹងតាមទ្វារភ្នែកវិញ្ញាណហ្នឹងដឹងរូបដឹងតាមទ្វារច្រមុះវិញ្ញាណដឹងក្លិនដឹងតាមទ្វារត្រចៀកវិញ្ញាណហ្នឹងដឹងសំឡេងដឹងតាមអណ្តាតទៅវិញ្ញាណហ្នឹងដឹងរសជាតិដឹងតាមទ្វារកាយនេះគឺផោតពៈស្អីក៏ដោយរឹងទន់ក្តៅត្រជាក់ទាំងអស់ស្រួលសនុកអីអីហ្នឹងគឺថាផោតពៈទាំងអស់ជាការដឹងរបស់វិញ្ញាណតាមទ្វារនីមួយនីមួយទេយល់ទេការដឹងតាមទ្វារហ្នឹងគឺដឹងថ្នាក់ពណ៌ត្រូវពណ៌ត្រូវវាពណ៌ទៅប៉ះទៅវាពណ៌ហ្មងដឹងតាមទ្វារខួរគឺគិតយល់យល់ទេដឹងតាមទ្វារខួរគឺតថិយល់ទេដឹងតាមទ្វារទាំង5គឺពណ៌ត្រូវឧបាទានពណ៌ត្រូវគឺឧបាទានវាមានអាណាចង់ឈឺឈប់ប្រកាន់ឈប់ប្រកាន់មិនបានថ្នាក់ពណ៌ត្រូវឈប់ឈឺឈប់ឈឺមិនបានពណ៌ត្រូវគឺឧបាទានឧបាទានឈប់មិនបានទេបើតថិឈប់បានយល់ទេលោកសង្ឃអ្នករៀនអភិធម្មសប្តាហ៍ថ្ងៃគ្រាន់តែទ្វាខួរនឹងទ្វាមโนនឹងអត់ដឹងផងអត់ដឹងថាមានទ្វាមโนគឺខួរនឹងការដឹងតាមទ្វាមโนគឺគិតថាផលយល់នឹងយល់ទេអានឹងសមាតថិការដឹងត្រឹមត្រូវរបស់វិញ្ញាណការដឹងខុសរបស់វិញ្ញាណតាមទ្វាខួរមិនមែនវិញ្ញាណគិតទេគឺអត្តាទៅគិតមានខ្លួនជាសត្វរួចហើយបានទៅគិតគិតអ្ហ្មិចក៏មិនចេញដែរយល់ហើយខុសហើយ
ផ្លូវអារម្មណ៍ខុសហើយមានខ្លួនជាសត្វហើយអញ្ចឹងបានខ្ញុំថាមនុស្សទាំងអស់ដែលចូលទៅក្នុងសាសនានីមួយនីមួយគឺទៅរកសេចក្តីសុខមកឲ្យអញយល់ទេដល់ពេលមកជួបព្រះពុទ្ធឬជួបព្រមអ្នកសាលោកដើម្បីស្ដាប់ធម៌យល់ឲ្យដឹងថាអញនឹងជាស្អីវៃបំបាក់អារម្មណ៍អញជាសត្វនឹងចោលដោយការគិតហេតុផលយល់ដឹងថាអញនឹងគឺជាវិញ្ញាណទេអញ្ចឹងក្នុងលោកនេះគ្មានទេអត្តាមានតែពីរទេមានតែរបស់មួយដែលអត់វិញ្ញាណនេះអត់វិញ្ញាណរបស់អត់វិញ្ញាណនិងរបស់មួយដែលមានវិញ្ញាណនេះយល់ទេមានតែរបស់មួយដែលមានវិញ្ញាណនិងរបស់មួយដែលអត់វិញ្ញាណមានតែពីរយល់ទេហើយប៉ះមើលទៅលើកលើកអានឹងរបស់មួយដែលមានវិញ្ញាណហើយឃើញតកូវឃើញអីក៏ដែរអានឹងជារបស់មួយដែលមានវិញ្ញាណប៉ុន្តែវិញ្ញាណវាដឹងតាមទ្វាខ្សែកម្លាំងហើយប្រែជាដឹងគឺវិញ្ញាណតើវាដឹងយ៉ាងម៉េចហើយត្រូវគិតឲ្យយល់តើខ្សែកម្លាំងហើយប្រែជាដឹងវាដឹងយ៉ាងម៉េចវាអត់អាចដឹងបានទេយល់ទេគ្រាន់តែយើងដឹងគ្រាន់តែយើងយល់ថាខ្សែកម្លាំងហ្នឹងប្រែជាដឹងប៉ុន្តែវាដឹងយ៉ាងម៉េចគឺដឹងអត់បានទេវាអត់ទាន់មានទ្វារផងដឹងម៉េចយល់ទេតើវាដាក់ភ្នែកមកបានវាដឹងតាមភ្នែកយល់ទេអញ្ចឹងបើដាក់ខ្សែដឹងមកគឺវាដឹងតាមភ្នែកដាក់ខ្សែអត់ដឹងមកអត់ដឹងទេមានភ្នែកតែអត់ដឹងទេយល់ទេអញ្ចឹងខ្សែកម្លាំងឲ្យប្រែជាដឹងហ្នឹងថាតើវាដឹងយ៉ាងម៉េចថាអត់ដឹងទេយល់ទេព្រោះវាអត់ទាន់មានទ្វារយើងអត់អាចយកឈើទៅឆ្កឹះខ្សែកម្លាំងនោះឲ្យវាប្រះត្រល់ត្រើអានោះមានទ្វារយល់ទេទ្វារកាយវានោះគាត់ថាយើងយល់ថាខ្សែនឹងជាខ្សែដឹងហើយយល់ទេប៉ុន្តែមិនដឹងដឹងយ៉ាងម៉េចទេមិនមែនប្រះត្រល់ត្រល់ដូចពស់ទេយកឈើទៅឆ្កឹះប្រះត្រល់ត្រល់ប្រះត្រល់ត្រល់មានទ្វារយល់ទេអញ្ចឹងខ្សែនឹងខ្សែដឹងគាត់ថាយើងគិតយល់ថាខ្សែដឹងប៉ុន្តែដល់ពេលវាដឹងយ៉ាងម៉េចនោះគឺវាអាស្រ័យទៅលើទ្វារយល់ទេតាមទ្វារភ្នែកវាដឹងជារូបឃើញតាមទ្វារច្រមុះវាដឹងជាក្លិនយល់ទេតាមទ្វារអណ្តាតវាដឹងជារសជាតិតាមទ្វារត្រចៀកវាដឹងជាសំឡេងយល់ទេតាមទ្វារកាយវាដឹងជាផតពៈប៉ុន្តែការដឹងតាមទ្វារទាំង5នឹងហើយបើឡើងយកព័ត៌មាននឹងទៅតាមផ្លូវអារម្មណ៍ខុសមានន័យថាវាដឹងតាមទ្វារទាំង5ហើយវាសម្គាល់ថាខ្លួនវាជាសត្វសត្វវាមានតណ្ហាតណ្ហាហើយបានឡើងទៅទ្វារគិតគិតចេញមកសត្វតែមច្ឆាទិដ្ឋិទាំងអស់ទិដ្ឋិមច្ឆាទាំងអស់ទិដ្ឋិខុសទាំងអស់ព្រោះផ្លូវអារម្មណ៍ខុសហើយយល់ទេផ្លូវអារម្មណ៍ត្រូវគឺបានដោយការស្ដាប់ធម៌យល់យល់ទេតើតើបានការសាប់ធរយល់បានផ្លូវអារម្មណ៍ត្រូវអរិយសច្ចៈទី1ជីវិតជាទុក្ខជីវិតអត់បានកាយអត់បានកាយអត់មានសត្វផងយល់ទេគ្មានសត្វផងមានតែរបស់មួយដែលមានវិញ្ញាណហើយដល់ពេលបលអរិយសច្ចៈទី1មិនត្រូវ
វាត្រូវតពលអរិយសច្ចៈទី2ត្រូវនឹងយល់ហើយអាខ្ជាក៏អត់សង្កត់ធ្ងន់ត្រង់នឹងអានិកវ័នក៏អត់សង្កត់ធ្ងន់ត្រង់នឹងទៅអង្គុយថ្មិចយកមកអានិកវ័នអត់ទាន់និយាយពីអរិយសច្ចៈទី1អរិយសច្ចៈទី2ត្រូវប៉ុណ្ណឹងអានឹងជាកន្សោមមានន័យថាសិក្សាអំពីធម៌នឹងជាកន្សោមទាំងអស់ហ្នឹងគឺអរិយសច្ចៈទី1អរិយសច្ចៈទី2ហ្នឹងគឺតែអត់ចេះមិនបានទេបដិច្ចសមុប្បាទអរិយសច្ចៈអដ្ឋង្គិមៈគឺមកកន្សោមវាហ្នឹងអានឹងធម៌យល់ហើយអានឹងហើយជារបៀបនៃការដោះកងទុកតើចេះទាំងអស់ហ្នឹងតើចេះហ្នឹងចេះគឺយល់អានិកវ័នទៅសួរមើលអរិយសច្ចៈទី1ទុកធ្វើអីជាលក្ខខណ្ឌដាច់ណាត់ទុកធ្វើអីអរិយសច្ចៈទី2ជាស្អីសួរនិកវ័នមើលតទេឈឹងហើយញៀនភូសាឯងថាគ្រូគេព្រះសាស្តារោព្រះទៅឃើញតែខ្លួនគេរោព្រះឃើញខ្លួនគេដល់ពេលរោខ្លួនគេឃើញព្រះវាចង់និយាយថាម៉េចវាចង់និយាយថាវានឹងព្រះនំងហើយវាចង់លើកតែសើលើកធ្វើម៉េចដូចថាដាក់នុយឲ្យមនុស្សទាំងអស់គ្នានឹងឮថាខ្លួនឯងជាព្រះនោះមិនចង់ទៅទៅរអានិកវ័នហ្មងអានេះគ្មានស្គាល់គ្មានស្គាល់ធោះគ្មានស្គាល់នាមកាលថាកាលនឹងកាប់នឹងមានពុទ្ធ5អីវាចង់មានពុទ្ធ1000 2000ណោះយល់ហើយលបបញ្ចេះគ្មានដឹងវៈគ្មានដឹងស្នើគ្មានដឹងខណ្ឌគ្មានដឹងធំមានដឹងតូចគ្មានដឹងខ្ពស់គ្មានដឹងទាបមកចេះយល់ហើយអត់ស្គាល់នាមកាលអត់ស្គាល់លោកីនឹងបង្កើតដល់កម្មយល់ហើយវាមានវៈវៈវាលោកីនេះគឺជាហ្គេមគិតហេតុផលរបស់វិញ្ញាណតើវិញ្ញាណនឹងវាគិតហេតុផលរកឃើញថាតើអញនឹងជាស្អីអត់មុនគេបំផុតរកមុនគេបំផុតគឺរកមើលថាអញនឹងជាស្អីយល់ហើយតើធ្វើបុណ្យចង់បានឡើងឋានសួគ៌ទៅចូលយេស៊ូចង់បាននេះបាននោះមកអញនឹងតើអញនឹងជាស្អីចូលហិណ្ឌូចង់បានអីមកអញនឹងតើអញជាស្អីមិនទាន់ដឹងថាអញជាស្អីផងយល់ហើយដោះកងទុកធ្នាក់តិដ្ឋិមិនរួចផងថាអញជាស្អីយល់ហើយអញគឺជាវិញ្ញាណយល់ហើយរស់នៅឲ្យត្រឹមត្រូវណាគឺរស់នៅជារបស់មួយដែលមានវិញ្ញាណក្នុងអារម្មណ៍យល់របស់ហើយក្នុងអារម្មណ៍យល់របស់ហើយគឺយើងនឹងគឺជារបស់មួយដែលមានវិញ្ញាណត្រូវដឹងថារបស់អារបស់នឹងស៊ីអីអារបស់នេះស៊ីអីអវិញ្ញាណស៊ីអីអវិញ្ញាណស៊ីកម្មយល់ធម៌ហ្នឹងហើយគ្មានយកអីបានយល់ហើយដល់ពេលអញ្ចឹងហើយគិតដឹងទៅតើក្នុងលោកីនឹងហើយគិតមើលមានស្អីគួរជាទីប្រាថ្នាហើយចាំយកអីចាំយកលុយដុល្លារ200លានយកទៅឲ្យណាយកទៅឲ្យសបកសបកស៊ីតបាយទេយល់ទេស៊ីបាយរស់ហ่ะហើយអញចាំយក200លាន300លានបើក្រុមហ៊ុននេះបើក្រុមហ៊ុននោះតន់ហាទេអីសបាយតន់ហាសបាយអត់គិតទេសបាយពលសបាយនឹងវិញហែងត្រូវដឹងត្រូវគិតឲ្យយល់គឺហ្គេមលោកីនេះអត់បានទេគិតច្រឡំមិនបានណាគ្រាន់តែអញនិយាយថាលោកីនេះជាការយល់សពគ្រាន់តែហែង
គិតឃើញថាហើយនៅរស់អត់ទាន់ដេកហើយបានយកសពអាហ្នឹងក៏វិញអត់បានទេក្នុងអារម្មណ៍ហើយមានហើយមានលោកីហើយមានខ្លួនហើយហើយបានយកសពអាហ្នឹងខុសខុសក្នុងអារម្មណ៍អញប្រាប់ថាជាការយកសពរបស់វិញ្ញាណហើយសួរមើលតើវិញ្ញាណកើតនៅកងទុកទីប្រមាណកងទុកទី3អត់ទាន់មានសម្បកប៉ុណ្ណឹងហើយយកសពអញ្ចឹងវាយកសពថាមានខ្លួនមានលោកីមែនលោកីនឹងមានហើយបានហែកដេកយកសពទេអញ្ចឹងខុសហ่ะអញបញ្យល់ទៅហែងហែងយល់ខុសហ่ะអញប្រាប់ហើយតាំងពីដំបូងដៃនោះថាចូលមកក្នុងសំណាក់របស់ព្រះសម្មាសម្ពុទ្ធដើម្បីជួបព្រះសម្មាសម្ពុទ្ធឬចូលមកក្នុងសំណាក់ព្រំដើម្បីជួបព្រំគឺដើម្បីស្ដាប់ការពន្យល់អំពីដំណើរធម៌ដើម្បីឲ្យដឹងថាអញនឹងជាស្អីយល់ទេដែលខុសពីសាសនាទាំងអស់ចូលមកក្នុងសាសនាគេមួយមួយគឺដើម្បីរកសេចក្តីសុខទៅឲ្យអញដែលអញនឹងមិនទាន់ស្គាល់ផងអញនឹងគឺគ្មានខ្លួនជាសត្វទៅហើយនៅរួយល់ទេក្នុងលោកីយ៍នេះគឺថាអត់មានតណាមួយអត់បានគ្រប់គ្រងដោយកម្មទេកុំថានៅអាមេរិកនៅអូស្ត្រាលីនៅប៉ាគីស្ថាននៅអ៊ុយក្រែនអត់គ្រប់គ្រងដោយកម្មអត់ទេកុំចង់ដាច់គុលបញ្ជីយល់ទេគុលបញ្ជីហែងគឺនៅកម្មនោះកម្មវិលមកចេញវិញ្ញាណអាណាក៏ដោយអ៊ុយក្រែនក៏ដោយសូវៀតក៏ដោយអាមេរិកកាំងក៏ដោយអូស្ត្រាលីក៏ដោយអឺរ៉ុបក៏ដោយអញ្ចឹងឯងគិតមើលទៅពួកអាហ្នឹងសំណាងអត់បានស្អប់ធေါ်យល់ផងសំណាងអីទៅមកទៅមកលប់ទៅទៅលប់មកលប់ទៅលប់មកតាមពិតមកពីហែងច្រឡំថាអត្តាទេដល់ហែងច្រឡំថាអត្តាគឺថាអាសុកនោះសំណាងណាស់ដូចសុកអារ៉ាប់អីសំណាងណាស់គេមានហ៎ប៉ណ្ណបើហែងគិតពីអនត្តាមើលសបកមួយនិងវិញ្ញាណមួយសបកត្រូវការស៊ីអាសុកអារ៉ាប់មិនទាន់មានដើមឈើម្ដងផងហើយជួអាចសិតតែប្រគុណមាសហើយហើយនឹកឃើញរឿងគេមានមាសហ្នឹងអូអាយស៊ីមាសអនត្តាសត្វអនត្តាសបោមាសស៊ីឈួតទេអីមកពីហែងឈួតដែរហែងសបោស៊ីហែងធ្វើបានស៊ីដល់ពេលអញ្ចឹងចង់បានរបស់គេហ្នឹងដល់ពេលចង់បានរបស់គេអាខ្លួនឯងវាគ្មានអីហ៎អញ្ចឹងកើបតែស្រូវដោកើបតែលោមមែនតែនទៅដោអារបស់ឈ្កួតគេនោះមុនដំបូងដំបូងដៃគេបំផុតណាស្គរគ្រាប់ស្គរគ្រាប់ហ្នឹងម៉ែធ្វើស្គរតាំងម៉ែស៊ីរាល់ថ្ងៃហ្នឹងនៅនៅផ្ទះឯងហ្នឹងយូយូស៊ីលែងឆ្ងាញ់ស្គរគ្រាប់គេមានក្រហមមានឃីវហ្នឹងគេកាន់មកពីសាលារៀនមកឃើញក្រហមឃើញឃីវហ្នឹងអូយល្អហ៎អួតពេញភូមិយូយូមកមានរដ្ឋយូអូអឺរ៉ុបនឹងធ្វើបានរដ្ឋយូមួយកាប់ស្រូវដោបានទូទួនឹងមានអីយើងមានស្រូវនោះហើយស្រូវរបស់ពិតណាស៊ីរស់របស់ពិតណាទៅដោយករបស់គេរដ្ឋយូអីឥឡូវដោយកទូសាប់គេទូសាប់ហ្នឹងមិនប្រើអន់ទៀតចង់លុយគេប្រើសិត iPhone 1200 1300ឯង1200ធ្វើស្អីមិនធ្វើសែម៉ាន់ហិតតា២ហិតតានោះ
បានបានចំណេញបានបាន iPhone 1ឃើញទេងាប់ហ៎ងាប់ថាបើហែងកុំឲ្យវាស៊ីវាអត់បានស៊ីទេអាពួកអាមេរិកអីនឹងអត់បានស៊ីពួកកាណាបានស៊ីទេស៊ីអីបានបើវាអត់ដាំដោះផងដាំតែបន្តិចមិនទាន់លូតលាស់ឲ្យបានស្រួលបើផងទឹកកក់មកដល់អាលួយអាលីងបានអីស៊ីរាល់ថ្ងៃកុំបានភ្លើងទេណាអាភ្លើងនឹងប្រថុយណាស់សពយ៉ាងទាំងអស់ប្រើភ្លើងប្រើភ្លើងចុចច្រើយន្តប្រើភ្លើងកម្ដៅប្រើខែត្រជាក់ប្រើកម្ដៅខែក្ដៅប្រើត្រជាក់តែដាច់ភ្លើងព្រឹបក៏លីងហើយហែងដាច់ភ្លើងដាច់តាត់ងាប់ទៀតយល់ទេលីខោខ្លីមួយ3រដូវយល់ទេស៊ីឡើងស៊ីខ្មុំស៊ីអីមិញងាយអស់ឡើងព្រៃទៅបានស៊ីហើយវាកងអត់បានស៊ីទេដល់ពេលអញ្ចឹងស្រុកវាហ្នឹងវាដោះគំនិតកេងប្រវាញ់ហ្មងព្រោះវាអត់ទៅវាភ័យហ៎វាខ្លាចអត់បានស៊ីហ៎អញ្ចឹងវាដោះគំនិតកេងប្រវាញ់ឆ្នៃធ្វើរត់យូឆ្នៃធ្វើអីអីយកមកលក់ឲ្យអាស្រុកអ្នកស្រុកអ្នកមានណាភោគសម្បត្តិយល់ទេអ្នកមានហ្នឹងភោគសម្បត្តិសបោស៊ីអាកាសធាតុក៏ល្អរញ្ជួយដីភ្ជុះអីអត់មានទេហើយមើលគេភ្ជុះឡើងជុំវិញពិភពលោកហើយសំបីតាយួនសំបីតាថៃសំបីតាឡាវភូមាភ្ជុះទាំងអស់នៅសល់តែកដាលមួយទេអត់ទាន់មានគើដីយល់ទេតាំងគើព្រំបានឈានហ្នឹងលបើកអស់ហ្មងដូរផែនដីថ្មីហ្មងសាច់រឿងលោកកៃសាច់រឿងតួឯងកើតនៅក្នុងនគរកដាលហ្នឹងអញ្ចឹងបានរឿងខ្មែរពីដើមមកលេងតែរឿងតួត10នាក់អី5 10នាក់អីមួយរឿងហើយយល់ទេលេងជន់តោងអាលឹកតោងអីមកពីឋានលើទៅជន់តោងអាលឹកជុំអីដាច់ទៅកម្ពីនៅនឹងឋានក្រមអីទៅទ្រូងទុំឆាងទ្រូងទុំឆាងមកយប់ទៅភ្លឺហ្នឹងពួរឿងលោកកៃហ្នឹងវាអញ្ចឹងមែនអត់មានដែររឿងលេងរឿងដូចអាមេរិកទេរឿងបាញ់គ្នាអីអីនោះអូខ្មែរគប់ត្រាប់លើឆាក់លើហើយដល់ពេលឥឡូវគេដាក់ឈ្មោះឲ្យប្រទេសយើងថាប្រទេសក្រីក្រថាទាល់តែអ្នកមានបុណ្យមកវិញណាមកជួយប្រទេសខ្មែរវិញណាឲ្យដឹងថាប្រទេសខ្មែរប្រទេសលើគេជួយនឹងជួយតាមពិតជួយគ្រប់ប្រទេសទាំងអស់ឲ្យវារស់ដឹងខុសដឹងត្រូវឡើងវិញរស់អត់ដឹងខុសដឹងត្រូវអញ្ចឹងទៅរស់ទៅប្រែទៅឲ្យមិនងាប់ឲ្យកាត់មកវិញណាមិនងាប់ទៅសូន្យណាទៅត្មងហើយគ្នាងាប់ទៅកើតអារម្មណ៍ទៀតទៅមកតាអារម្មណ៍នោះតានរួប្រែនោះអត់ស្វាងកើតសុខខ្មែរនេះគឺថាមានឱកាសជួបអ្នកមានបុណ្យនិងមានឱកាសជួបប្រពុតព្រះសេអាមេត្រីត្រូវតែដឹងនៅនឹងប្រពុតអង្គក្រោយនោះត្រូវតែដឹងនៅនគរកដាលនោះហើយបើចុះបើនគរកដាលឥឡូវម៉ែសត្វអសីសីលក់លេហ្នឹងម៉ៃយកកប់កប់កលៀននេះព្រះសាមត្រីរោម៉ែណាកើតម៉ែសយ៉ាងនោះហ្គេមលោកីអត់បានទេហ្គេមលោកីគឺហ្គេមរបស់វិញ្ញាណត្រូវដឹងខុសដឹងត្រូវដឹងអៀននឹងខ្មាស់អញ្ចឹងដឹងខុសដឹងត្រូវដឹងអៀននឹងខ្មាស់អញ្ចឹងវាឥឡូវវាអត់ដឹងអៀននឹងខ្មាស់សោះយល់ទេវាយកបាត់ហើយប្រទេសខ្មែរប្រទេសខ្មែរត្រូវបានយើងត្រូវសេរីមនុស្សដូចយើងចេះអ្នកកាន់ការងារសុខទេហើយឥឡូវពួកមីលោកលេយកបាត់ហើយយល់ទេ
តំណាងឲ្យខ្មែរពួកមនុស្សអូស្លៀកអាណាចររបបអីណាធ្វើក្តិតងោទីតន្ទិតអីណាក្តៅមនុស្សអស់នឹងក្តៅមែនតើហែងគិតមើលទៅទាំងអស់គ្នាហ្នឹងហែងយកតែមនុស្សវិបយុទ្ធហ្នឹងតែម្នាក់ទាំងអស់គ្នាហ្នឹងយកមនុស្សតែវិបយុទ្ធតែម្នាក់មកជួយអប់រំអប់រំកើតផងអប់រំមិនបានទេហើយចុះវាឥឡូវខាប់ទឹកពេញដីហាពេញពិភពលោកទាំងអាមេរិកកាំងទាំងអឺរ៉ុបទាំងអីទាំងអស់ហើយស្រុកខ្មែរក៏អញ្ចឹងស្រុកយួនក៏អញ្ចឹងបំទឹកលិចលោកឯងអាណាប្រដៅវាបានតួមូលវាញុកទៅក្នុងនរោព្រឹត្តម្ដងទៅថាឲ្យកើតសម័យព្រំរសារលោកហ្នឹងឲ្យសំនាងធំណាសំនាងទី1បានស្ដាប់ធរយល់ស្ដាប់យល់ពីដំណើររបស់ធម្មជាតិមិនងាយណាវិញ្ញាណហើយមើលមើលក្នុងលោកហ្នឹងត្រូវបានអីមានអីត្រូវបានមានអីត្រូវបានបានមាសបានប្រាក់យកមកឲ្យសបកទេសបកស៊ីបាយបីពេលហើយគិតខុសហ่ะច្រឡំហ่ะយល់ហ៎របស់ដែលហែងត្រូវបានមានបានស្អីទី1គឺបានបញ្ញាហ្នឹងបានអារម្មណ៍គិតយល់ហ្នឹងអាហ្នឹងជាប់លើខ្សែវិញ្ញាណយល់ហ៎បញ្ញាអារម្មណ៍គិតហេតុផលយល់ហ្នឹងទី2បានមโนសញ្ចេតនាហ្នឹងបានអាសវៈកម្លាំងចិត្តទឹកហ្នឹងបានអារម្មណ៍កក់ក្ដៅនឹងយល់ហើយហើយគិតយល់ពីចិត្តគេទៅនោះបានអារម្មណ៍កក់ក្ដៅនោះហើយលះបង់ដើម្បីគេវិញនោះយល់ហើយហើយនឹងការងារបំរើមโนសញ្ចេតនាដែលឯងត្រូវធ្វើនោះមានតែប៉ុណ្ណឹងបើរឿងបានមកខ្លួនវិញវាតោះថាមានខ្លួនយល់ហើយវាអត់មានខ្លួនផងបានហើយរបស់មួយដែលមានវិញ្ញាណវិញ្ញាណគិតមើលទុករបស់ដែលមានវិញ្ញាណនឹងទុកដើម្បីអីមិនទុកដើម្បីធ្វើការគិតឲ្យត្រូវណាគិតឲ្យបានទេគិតខុសបានទេណាហ្គេមនេះហ្គេមគិតហេតុផលណាគិតខុសអត់បានទេណាអត់បានទេហែងប្រាប់កូនប្រាប់ចៅហែងប្រាប់ថាកូនរស់នៅត្រូវដឹងខុសដឹងត្រូវអាដឹងខុសដឹងត្រូវមិនជើដឹងថាខ្លួនឯងជាវិញ្ញាណមុនគេរួចហើយបានគិតសពយ៉ាងទាំងអស់គិតដឹងខុសដឹងត្រូវយល់ទេឲ្យតែហែងសម្គាល់ឃើញថាវាមានអារម្មណ៍អញជាសត្វហើយកុំនិយាយពីរឿងដឹងខុសដឹងត្រូវព្រោះវាគិតអត់ដឹងខុសអត់ដឹងត្រូវពីខ្លួនវាហើយហ្នឹងហ្គេមនេះតំបងដៃបំផុតណាត្រូវគិតឲ្យដឹងខុសដឹងត្រូវដឹងខ្លួនឯងជាស្អីបើមិនស្គាល់ខ្លួនឯងផងទៅស្គាល់គេមិនកើតអញ្ចឹងបើមានអារម្មណ៍បើហែងសម្គាល់ដឹងថាវាមានអារម្មណ៍ថាខ្លួនឯងជាសត្វហើយមិនបាច់និយាយមួយវាទេអញ្ចឹងបានអាពួកអណាំសេងពួកអាសាំងលេងវាថាមកតជែករកខុសរកត្រូវអញថាតជែករកខុសរកត្រូវក៏អត់បានពួកតជែករកខុសរកត្រូវតជែកចុះជែកឡើងតជែកបែកផែនដីប្រមាណលៀនផែនដីទៀតក៏អញត្រូវហើយខុសតជែកទៅឃើញអញ្ចឹងហើយវាមិនព្រមអត់តឃើញអញត្រូវហើយវាមិនព្រមអញ្ចឹងតជែករកខុសរកត្រូវមិនបានមិនបានទាំងងឹងអីត្រង់ថាឃើញអញត្រូវហើយព្រមតាមពិតអញត្រូវមែននោះយល់ហើយអញ្ចឹងតោះតែហែងទៅស្លាប់ធေါ်យល់សិនទៅអញ្ចឹងបានជាប្រាប់ស្លាប់ធေါ်សិនទៅស្លាប់ធေါ်សិនទៅឲ្យវាដឹងខុសដឹងត្រូវយល់ហើយស្លាប់ធေါ်សិនទៅបានតែចែករកខុសរកត្រូវជាមួយអញបានក្នុងពេលឥឡូវនេះគឺតែចែករកខុសរកត្រូវមិនបានទេពួកហែងមិនស្គាល់ខុសមិនស្គាល់ត្រូវឲ្យតែក្មួយសម្គាល់ដឹងថាអ្នកណាមួយមានខ្លួនជាសត្វហើយមិនបាច់និយាយជាមួយទេមិនបាច់និយាយជាមួយទេ
លោកគ្រូខ្ញុំធ្វើអញ្ចេះចោះនរោអត់ខ្ញុំធ្វើអញ្ចេះបានបនអត់ចិត្តចង់បានបនជាចិត្តបាបយល់ទេព្រោះមានអារម្មណ៍ថាខ្លួនជាសត្វអត្តាយល់ទេអញ្ចឹងឲ្យតែក្មួយសម្គាល់ថាមានខ្លួនជាសត្វគឺឈប់និយាយចូលទៅកូនសិស្សបុត្រវងកូនសិស្សសានសុជាកូនសិស្សគូសភាពទាំងអស់សាតែមានខ្លួនជាសត្វហ្នឹងគ្រូវានិយាយដូចឈួនអញ្ចឹងគ្រូវានិយាយថាម៉េចដូចគូសភាពថាបើយើងឆ្លោះជាមួយគេយើងមិនបាច់ធ្វើអីទេគាត់តាដើរចេញទៅឈ្នះហើយអូយួនមកយកដីគាត់តាដើរចេញទៅឈ្នះយួនហើយយួនអងយល់ទេយើងអត់មានខ្លួនជាសត្វផងយើងគិតដឹងខុសត្រូវតែគិតអឺឃើញតែខុសតោឯងលើនឹងយល់ទេតោមរាយឯងលើនឹងត្រូវវាយវិញវាយវិញមានខ្លួនជាសត្វណាកុំឲ្យតែខុសលើគេឲ្យតែគិតដឹងខុសត្រូវហើយមិនយល់របស់អញយល់ទេអញមិនឲ្យតស៊ូប្រឆាំងវិញបាញ់វិញអីវិញគ្មានបាបទេមានបាបអីថាគិតអត់ដឹងខុសត្រូវមានខ្លួនជាសត្វហ្នឹងមកយកដីអស់យល់ទេដល់អារុកដីអីវានិយាយថាយើងជាប្រជាពលរដ្ឋណាយើងកុំឆ្លោះគ្នាដោយអ្នកនយោបាយទុកឲ្យអ្នកនយោបាយគេឆ្លោះគ្នាទៅព្រោះរឿងអីបានយើងមិនឆ្លោះគ្នាអ្នកវាបញ្យលណាព្រោះយើងជាខ្មែរដូចគ្នាទេខ្មែរដូចគ្នាមិនឆ្លោះគ្នាទេអាខ្មែរខ្លះខូចហ្នឹងហើយយើងរងថ្ងៃហ្នឹងនៅមួយណាហ្នឹងរស់នៅជាមួយខ្មែរតាប៉ុន្តែឆ្លោះគ្នារហូតមកវាខូចយើងជាខ្មែរដូចគ្នាមិនត្រូវឆ្លោះគ្នាទេហាអញបរទេសក៏មិនត្រូវឆ្លោះដែរឲ្យតែត្រូវឆ្លោះម៉េចឆ្លោះមួយគេតែត្រូវយើងខុសអានេះឲ្យតែខ្មែរកុំឆ្លោះគ្នាហ្មងអាហ្នឹងទី1ទី2ឲ្យចូលអ្នកនយោបាយមិនខ្មែរនឹងខ្មែរទេហើយវាថាប្រជាពលរដ្ឋកុំឆ្លោះគ្នាព្រោះយើងជាខ្មែរដូចគ្នាទេហើយចូលអ្នកនយោបាយជាខ្មែរដូចគ្នាដែរមិនឲ្យទុកវាឆ្លោះគ្នាអញ្ចឹងមើលនិយាយខុសទេហើយអូសត្វព្រះអង្គរុកដីព្រះអង្គមានប្រសាសន៍ហ្នឹងនិយាយពីល្អខ្លាំងណាស់ពីណាថាយួនថាយួនថាមានប្រឡប់ខ្មែរយួនឥឡូវចេះនិយាយខ្មែរអស់ហើយប៉ុន្តែហើយគិតមើលទៅអាយួនខូចអញ្ចឹងកម្មលោកីកម្មបកាលោកីហើយខ្លួនណាស់អត់រួចខ្លួនទេអាណាធ្វើខុសគឺអត់រួចខ្លួនទេអាណាចង់បានដីគេអាណាមានល្បិចអត់ទេប៉ុន្តែអញគ្រាន់តែនិយាយពីហេតុផលដែលហែងប្រភ្លឺយល់ទេខ្មែរហ្នឹងគាត់គិតទោះបីយ៉ាងណាក៏គាត់នរក់ប្រែតឬក៏ស្អីក៏ប្រែតច្រើនជាន់ណាច្រើនជាន់ប្រែតខ្មែរប្រែតក្រមយួនទេយួនល្បិចណាយល់ទេខ្មែរប្រភ្លឺគាត់មានខ្លួនជាសត្វហើយមិនរួចខ្លួនទេទៅមកវល់ភ្លុកយល់ទេហ្គេមគេតាប៉ុន្តែយ៉ាងណាក៏មិនល្បិចកលដល់យួនដែរយួនជ្រៅណាស់អញ្ចឹងបើថាលោកកៃនឹងអត់មានអីអាណាពិសេសអីណាឯងចេះអីណាស់ឯងត្រូវបានទៅនេះទៅអត់ទេអូយួនចេះអញ្ចឹងវាខំយកដីខ្មែរវាងាប់ទៅចុះនរោក៏ដោយយកឲ្យសះវាសះវាក៏មនុស្សអនត្តាសបកមួយនិងវិញ្ញាណមួយសបកមួយនិងវិញ្ញាណមួយឯងគិតមើល
ឲ្យតែមានស៊ីផឹកងេចផឹកងេចរហូតដល់ថ្ងៃងាប់មានហើយបើស៊ីមានផឹកមានល្ងាចស៊ីរាល់ថ្ងៃហើយមិនមានទៀតយល់ទេហើយគិតឲ្យត្រូវមើលអានឹងឲ្យតែហែងសម្គាល់ថាមានខ្លួនជាសត្វហើយគឺចប់ហ่ะព្រះអង្គធ្វើអញ្ចេះបាបអត់ធ្វើអញ្ចោះបានបន់អត់មានខ្លួនណាមានខ្លួនមួយហើយមើលអានិកវ័នក្រុមអានិកវ័នចេញមកសំពះសួរអីណាគ្រប់ឯកឧត្តមលោកជំទាវគ្រប់សពគ្រប់ព្រះមហាក្សត្រគ្រប់នឹងគ្រប់យកចិត្តគេអត្តាអត់ហើយពាក់អាវក្រហមពាក់អាវលឿងអីណាហូលប្រមួងអីណាមកកតឹមតឹមមានខ្លួនជាសត្វអត់មនុស្សគឺវិញ្ញាណអត់មានភ្នែកទេដើម្បីឲ្យវិញ្ញាណដឹងគឺវិញ្ញាណគិតហេតុផលដឹងអូអញគិតហេតុផលតែអញដឹងហើយអញដឹងឯងអារម្មណ៍ឯងនោះអារម្មណ៍សត្វឡាអានឹងមួយទៀតអារម្មណ៍មានខ្លួនជាសត្វអាសួរថាបានបន់ក៏មានខ្លួនជាសត្វអកតំតំមិនសួរអីទេបើកតំតំមើលទៅកតំតំក៏មានខ្លួនជាសត្វហើយនឹងអាស៊ីហេតុស៊ីហេតុមនុស្សយើងពីណាក៏ចេះខឹងដែរប៉ុន្តែគេមានការអប់រំដោយធរអីច្រើនហ្នឹងគេចេះអប់រំហ្នឹងគេចេះទប់កំហឹងហើយមើលវាស៊ីបាត់ហេតុដែរធម្មតាទេពីណាគេជេរក៏ខឹងដែរអញថាអត់ទេអញអត់អញ្ចឹងទេដល់ពេលគេជេរអញភ្លាមអញមើលរិនអូខ្លួនអញធ្វើរឹកសមមកគេជេរហើយមានអីធ្វើខឹងយល់ទេមនុស្សណាគេជេរក៏ខឹងដែរអញនឹងអត្តាទេវាតែគិតតែផលយល់ទេអញអត់ទេដល់គេជេរភ្លាមអញគិតខ្លួនអញសិនអូអញច្រឹកថោកចង់សមគេជេរយល់ទេបានអីខឹងអានាគេជេរក៏ខឹងដែរនោះគឺអត្តាទេថាវាថាខ្លួនវាល្អរហូតហើយគេជេរយល់ទេវាមិនល្អរហូតទេណាជួនកាលវាថោកទៀតគេជេរគេប្រើសម្ដីអសរោះមកកាន់យើងឬថាគេប្រើសម្ដីអសរោះមកកាន់យើងនឹកឃើញតែខ្លួនយើងល្អហ្នឹងបើយើងជាវិញ្ញាណគេយើងហេតុផលហ៎បើយើងធ្វើថោកអញ្ចឹងគេជេរយើងអញ្ចឹងយើងធ្វើថោកអញ្ចឹងទៅហើយសំគេជេរអញ្ចឹងហើយគេរិះគន់អញ្ចឹងហើយគេប្រើសំដីអសរោះមកកាន់យើងសំហើយអញ្ចឹងអានិយាយបាត់ហេតុអាហ្នឹងក៏អញដែរឲ្យតែនិយាយបាត់ហេតុយល់ទេតែនិយាយវាស៊ីហេតុបាត់ព្រោះហែងតែគិតឲ្យយល់ហ្គេមនេះជាហ្គេមគិតហេតុផលណាប៉ុន្តែគិតហេតុផលអត់បានព្រោះអារម្មណ៍អញនឹងវាស៊ីហេតុវាឈរចំហេតុយល់ទេអារម្មណ៍មានខ្លួនជាសត្វនោះវាស៊ីចំអាឈរចំហេតុនោះដល់ពេលអញ្ចឹងក្នុងផ្លូវអារម្មណ៍វាបាត់ហេតុយល់ទេដល់ពេលអញ្ចឹងវាថាចុះបើគេជេរយើងតើយើងខឹងអត់ពីណាក៏ខឹងណាជេរគេជេរគឺតែងតែខឹងអញ្ចឹងអូអត់ទេអញមើលខ្លួនអញសិនយល់ទេបើអញធ្វើរឹកថោកអញ្ចឹងមកគេជេរមកមានអៀនបើយើងចង់មិនកូនឯងទៅខឹងគេមិនហ៎តែធូចអីមកខ្មាស់គេយល់ទេបើវាអត់ចង់ទេវាអត់ចង់ទេបើគេមិនឲ្យតម្លៃយើងអាចចុះមួយថ្ងៃធ្វើរឹកថោកទៀមគេឲ្យតម្លៃមិនកើតយល់ទេអញ្ចឹងអាណានិយាយបាត់ហេតុហ្នឹងក៏សង្កត់មកក្នុងអារម្មណ៍វាគឺអារម្មណ៍សត្វដែរអាឈ្មោះស្អីលោកសងអាសាច់ឡុងធំធំហ៎ឈ្មោះអីថៃមិនខ្ចេះស្អីថៃថៃអីមែនទេ
អាអាលោកសង់អីមួយទំសឹកមួយនោះអាស្អីគឺនោះអូគឺធូរចេះមនុស្សយើងតែងតែខឹងគ្រប់តែគ្នាអ្នកណាក៏ខឹងដែរប៉ុន្តែគេរៀនធម៌ទៅគេចេះគ្រប់គ្រងកំហឹងចង់ឌីមដាមហោអញនោះឌីមដាមថាអញនោះខឹងតណត់តណៃអត់ចេះគ្រប់គ្រងកំហឹងគ្រប់គ្រងកំហឹងមិនអាលោកកាយចិត្តខឹងជារឿងធម្មតាទេប៉ុន្តែដែលមិនធម្មតាខឹងចំរឿងដែលមិនគួរខឹងគេថាយើងត្រូវហើយតែខឹងគេយល់ទេវាថាមនុស្សណាក៏ចេះខឹងដែរអត់ទេមនុស្សអញអត់ចេះខឹងទេតែពេលណាគេថាចំអញគិតមើលទៅអញថោងចុងមែនកូនអញថោងចុងមែនអញខឹងគេមិនមានអៀនមកកូនចេញមកអញខ្មាស់គេហាយល់របស់គេនិយាយចុងមែនសំគេជេទៅហើយអញខឹងទេមនុស្សណាក៏តែងតែមានកំហឹងដែរអាចយល់ហើយអញគេជេមកអញគិតមើលខ្លួនអញហើយវានោះអញ្ចឹងវាថោកទាមអញ្ចឹងហើយវាថាមិនឲ្យយើងជេយល់ហើយមិនឲ្យយើងជេមិនបើអញថោកទាមហើយមើលមិនជេខុសទៀតមិនវិញ្ញាណទេវិញ្ញាណទុកគិតដឹងខុសត្រូវវាត្រូវជេត្រូវជេរុកដីយងហើយវាថាម៉េចប្រកែចាប់កំហុសគេហ៎អ្គួយតែចាប់កំហុសគេដល់ពេលយើងថាត្រាំទៅពាកត្រាំទៅវិញអាចោចង្រៃអញរៀបដីលូឲ្យបកាច់ធ្វើកំហុសឲ្យអញមកចាប់ទៀតហ៎ដីមលូសងអញរៀបដីឲ្យធ្វើអញញ៉ៃញ៉ៃឲ្យអញចាប់កំហុសទៀតហ៎បកែណាស់ខាងធ្វើកំហុសឲ្យគេចាប់អាចោចង្រៃថាអញមកនេះមកដាស់គុំខ្មែរហ្នឹងហ៎គេដាក់សិលចងចងចងដៃចងងាត់គាត់ចិត្តហើយសិលគាត់នឹងសិល7នឹងអញប្រាប់ថាមកជេដល់មានហេតុផលហេតុផលគួជេត្រូវជេយល់ហ៎អាពួកនោះវាស្ដាប់អញស្ដាប់អត់យល់ទេពួកអីវាមានអារម្មណ៍ជាសត្វទៅហើយមិនស្ដាប់យល់អ្វីដែលអញបញ្យល់គឺផ្លូវអារម្មណ៍ត្រូវគិតហេតុផលហើយនិយាយគិតហេតុផលយល់ហើយនិយាយដល់ពេលវាគិតហេតុផលវាអត់យល់ហេតុអីមិនគិតហេតុផលអត់យល់ព្រោះផ្លូវអារម្មណ៍ខុសយល់ទេឲ្យតែសម្គាល់ថាមានអារម្មណ៍ជាសត្វហើយចប់ហើយទី1វាសួរថាធ្វើអញ្ចឹងបានបន់ធ្វើអញ្ចឹងបាបអានឹងមានខ្លួនណាហើយទី2ឲ្យមើលរឹកពីវាកតំតំដោយពួកអនិកវ័នហ្នឹងចេះចោះចេះចោះហើយនិយាយឡើងគេមិនមែនចូលកំណត់ចេះតែគិតឃើញយកមកនិយាយទេគេយកការពីសោតការពីសោតអានឹងជាគៀងអាណាភ្លឺទេអានឹងយល់ហ៎ពពុតហ្នឹងមិនជាគៀងទេអាណាភ្លឺទេហ្នឹងណាពពុតហ្នឹងនៅពីឆ្ងាយពពុតមិនដឹងរឿងស្រីបើជាគៀងទេអាណាភ្លឺទេហ្នឹងទាល់តែពពុតកើតជាស្រីដែរយល់ហ៎អត់ទេគួយគិតពីឆ្ងាយយល់អានឹងហើយដឹងបរមត្ថសច្ចៈជាការដឹងបរមត្ថសច្ចៈរបស់វិញ្ញាណដឹងដល់គិតហេតុផលយល់ឥឡូវវគ្គចុងក្រោយហ្នឹងប្រឡងអាហ្នឹងអញថាទឹកលិចលោកព្រំរសាលោកថាទឹកលិចលោកហើយថាខ្លួនឯងជាព្រំរសាលោកហើយគិតមើលតើខំវាសនាចិត្តវាល្មិចហ្នឹងគិតឲ្យយល់មើលបើបោកថាបោកបើវាឈួតថាវាឈួតបើវាមិនឈួតទេរឿងវាត្រឹមត្រូវទេឲ្យដឹងថាវាត្រឹមត្រូវទេគិតឲ្យយល់អាហ្នឹងប្រឡងអាហ្នឹងបើដឹងបរមត្ថគឺដឹងដល់គិតហេតុផលយល់
អូខំវាសនារោស៊ីក៏ចេះនយោបាយក៏ចេះបើយល់ធោះរហូតដល់អញស្ដាប់មិនយល់ផងឯងគិតមើលទៅថាគេខុសហ្មងអញស្ដាប់មិនយល់ផងយល់ហើយមនុស្សឆ្លាតណាស់បើឆ្លាតណាស់អញ្ចឹងមកពិភពលោកគេអត់ថាទឹកលិចលោកសោះថាតែឯងនឹងថាតែខំវាសនាត្រូវហើយបើព្រមរក្សាលោកហ៎ដឹងដូចគេដូចឯងគ្រប់គ្នាដែរមិនបាច់ហៅព្រមរក្សាលោកអីហ៎នេះគិតហើយផលយល់ដូចអញ្ចឹងអានឹងឯងគេហៅដឹងបរមត្ថសច្ចៈហ្គេមនឹងហ្គេមវគ្គនឹងដឹងបរមត្ថសច្ចៈហើយនឹងដឹងសមតិអាដឹងសមតិគឺដឹងតាវាខំវាសនាថាទឹកលិចលោកថ្ងៃមុនខែ8 2022ថាទឹកលិចលោកហើយហើយអត់លិចផងខុសហើយឥឡូវមានមុខមកទៀតមិនចេះខ្មាស់គេថាអញ្ចឹងអានឹងដឹងសមតិសច្ចៈសមតិសច្ចៈគឺវិញ្ញាណដឹងតាមទ្វារវិញ្ញាណដឹងតាមទ្វារគឺវិញ្ញាណនៅក្នុងក្រមដេកលក់ទេវិញ្ញាណមិនប៉ណ្ដេកលក់ទេអានោះរស់តាមយថាកម្មកម្មរៀបចំវាឲ្យកើតជាមនុស្សមកមកសាងសាងដេកលក់នឹងឲ្យទៅនរោះវិញទៅអាដឹងដោយគិតហេតុផលយល់ដឹងបរមត្ថសច្ចៈអណាដឹងបរមត្ថសច្ចៈគឺថាទឹកលិចលោកមកដល់មនុស្សខាងអញរស់ទាំងអស់អានឹងគឺថារស់ដល់ចិញ្ចាកងទុកអត់មាននរុទេទេបាត់ទ្វានរុបាត់ទ្វាព្រោះអីព្រោះដឹងខ្លួនអញជាវិញ្ញាណហើយរកឃើញហើយហ្គេមគេហ្គេមគិតឃើញរបស់វិញ្ញាណនេះដឹងថាខ្លួនអញជាស្អីនេះគិតឃើញហើយដោះទៅថេរួចហើយនៅសល់តែដោះឧបទានទៅតាទៅពីលោកកយចិត្តទៅលោកកុត្រចិត្តកបិតកាប់ដៃដាច់កុំឈឺនឹងដាច់ដោះឧបទានហើយលោកកុត្រចិត្តអត់ឈឺទេយល់ទេអស់ជាហ្គេមដោះកងទុករបស់វិញ្ញាណរួចដោះទៅថេក៏រួចដោះឧបទានក៏រួចដល់ពេលឥឡូវចង់អង្គុយថ្មិចគួនកាចង់អង្គុយថ្មិចដោយអនិកវ័នសល់ឡប់ទាំងអស់នោះដោះតថេមិនទាន់រួចផងអញ្ចឹងបានពូនិយាយហើយនិយាយទៀតថាឲ្យតហើយសំគាល់ហើយគិតយល់គិតហើយផលយល់សំគាល់ថាក្នុងអារម្មណ៍វាមានអញ្ញសត្វហើយចាប់ហ่ะណាប្រវត្តិសំគាល់ជាងគេគឺអានិយាយបាត់ហេតុនេះអានិយាយបាត់ហេតុគ្មានអីបាក់សំគាល់អានឹងអញ្ញសត្វឲ្យតនិយាយបាត់ហេតុបើគេជេរយើងបើគេជេរយើងបើយើងសួរវិញណាយើងសួរថាថ្ងៃធ្វើអីគេបានគេបានជេរនោះយើងយល់ហើយវាវិញបើគេជេរយើងបើគេមកប្រតិចយើងអាណាមខឹងអាណាមខឹងហើយទៅយើងចេះគិតថាផោះថ្ងៃធ្វើអីគេបានគេជេរនោះយល់ហើយបើវាវិញវានិយាយតែមកកណាត់ទេហើយគេមកជេរគេមកប្រតិចយើងគឺយើងមិនខឹងអ្នកណាក៏ខឹងដែរនិយាយចឹងមកកណាត់ទេយល់ហើយហើយស្អាប់មើលមិនមកកណាត់ឲ្យតែមកកណាត់នោះមានខ្លួនជាសត្វហើយមិនបាច់និយាយជាមួយទេបពុទ្ធៈអវិជ្ជានៅក្នុងអវិជ្ជាអវិជ្ជានឹងមនុស្សមិនសូវចាប់អារម្មណ៍ទេអវិជ្ជាប្រែថាម៉េចប្រែថាឆ្កួតវិញ្ញាណមិនទាន់រកឃើញថាខ្លួនវាជាវិញ្ញាណទេវាឆ្កួតទេនៅក្នុងអវិជ្ជាទេយល់ទេខ្ញុំសូមចាប់តាមកម្មវិធីព្រោះឥឡូវម៉ោង7ខ្ញុំសូមជម្រាបសួរលោកពូខ្ញុំសូមជម្រាបសួរលោកយាយលោកតាអ៊ំពូមីងបងប្អូនថ្ងៃនេះមុននឹងខ្ញុំមានចំណាប់អារម្មណ៍ខ្ញុំសូមបញ្ជាក់
ទៅបងប្អូនលោកយីលតាដែលនៅទីនេះនឹងស្ដាប់តាមឡាយស្អាយការទទួលធម្មទានពីលោកពូគឺពួកយើងធ្វើនៅដីថ្មីអញ្ចឹងកម្មវិធីចាប់ដើមគឺម៉ោង5កន្លះ5កន្លះគឺចាប់ដើមណាដល់ពេលអញ្ចឹងបងប្អូនត្រូវរៀបចំផែជាម៉ោង4អីត្រូវ4កន្លះអីត្រូវទៅដល់អញ្ចឹងស្អាយគឺយើងធ្វើនៅដីថ្មីថ្ងៃនេះមុននឹងខ្ញុំបកគោលកម្មវិធីជូនលោកពូខ្ញុំគិតខ្ញុំគិតហ្នឹងគឺខ្ញុំដឹងថាពេលវេលាចុងក្រោយខ្ញុំមានអារម្មណ៍យល់ដែលខ្ញុំនិយាយទៅខ្ញុំដឹងថាសភាពពេលដែលខ្ញុំនិយាយគឺចិត្តខ្ញុំពេលដែលចិត្តចុងក្រោយពេលលពូបានឈានគឺខ្ញុំអាចនឹងនិយាយអារម្មណ៍យល់របស់ខ្ញុំពីពួកខ្ញុំនិយាយទៅគឺបងប្អូនអាចផ្ទៀងផ្ទាត់ការគិតជាវិញ្ញាណបងប្អូនជាមួយនឹងខ្ញុំអញ្ចឹងណាដល់ពេលអញ្ចឹងទៅខ្ញុំគិតថាវាសភាពថាបងប្អូននៅតាមផ្ទះពេលខ្លះគឺបងប្អូនទៅចៃផ្ទៀងផ្ទាត់ពីសភាពការគិតយល់ផ្សេងផ្សេងគ្នាដល់ពេលអញ្ចឹងខ្ញុំគិតថាអូពេលដែលខ្ញុំបាននិយាយក្បាលមីក្រូគឺថាបងប្អូនអាចសម្គាល់វិញ្ញាណជាខ្ញុំការគិតខ្ញុំរបៀបម៉េចហើយទាំងផ្ទៀងផ្ទាត់នឹងការគិតរបស់បងប្អូនអញ្ចឹងណាផ្ទៀងផ្ទាត់ហ្នឹងមិនមែនរឿងសភាពថាពីណាចេះដឹងជាងឬក៏សភាពរបៀបម៉េចទេប៉ុន្តែការផ្ទៀងផ្ទាត់គឺខ្ញុំដឹងថាអូខ្ញុំគិតថាពេលដែលខ្ញុំមានអារម្មណ៍យល់ណាគឺខ្ញុំគិតយល់ថាយើងស្របក្នុងអារម្មណ៍ហ្នឹងណាដល់ពេលអ្វីដែលចង់ឲ្យគឺតាមពិតចិត្តពេលដែលនិយាយពេលដែលអ្នកស្ដាប់អត់យល់ពីកម្លាំងអត់យល់ធម៌ដែលលោកពូមានប្រសាសន៍ចង់ក្រោយណាខ្ញុំដឹងថាសភាពអារម្មណ៍វិញ្ញាណវប្បយុត្តគឺថាយើងសរសើរពូយើងផ្កាប់មុខនឹងលោកពូគឺថាលោកពូថាម៉េចក៏យើងថាយើងត្រូវថាលោកពូត្រូវណាតាមពិតយើងគិតយល់ថាកន្លែងហ្នឹងហើយឲ្យយើងផ្ទៀងផ្ទាត់ថាយើងគឺជាវិញ្ញាណគិតយល់ពីព្រោះតណ្ហាវិញ្ញាណគិតយល់យើងប្រាប់ហេតុផលពីសភាពលក្ខណៈនៅលើភាសាមួយមួយថាហេតុអីបានជាយើងគោរពលោកពូពីព្រោះយើងគិតយល់ពីការលះបង់ដល់ពេលអញ្ចឹងវិញ្ញាណជាយើងគ្រាន់តែយើងពេលខ្លះសមាសង្កបៈយើងខ្សោយយើងអត់អាចនិយាយពាក្យហ្នឹងបញ្យល់ឲ្យល្អិតប៉ុន្តែបើមានអ្នកនិយាយពីលំហអារម្មណ៍ហ្នឹងយើងគិតអោតាមហ្នឹងទៅគឺយើងច្បាស់ថាវិញ្ញាណយើងគិតត្រូវដល់ពេលយើងគិតពីសភាពវិញ្ញាណដូចញៀនភូសាដែលឬក៏អ្នកផ្សេងផ្សេងដែលបងប្អូនឃើញមកក្តប់មកក្តប់ដែលគោរពអភកវ័នឬក៏ដែលគោរពមិនគោរពទេគឺថាចង់បានបនទេពីអីអាលោកគេហៅអាលោកសង់ឈ្មោះស្អីទីនេះគឺថាអារុកដីលោកពូមានប្រសាសន៍ណាដល់ពេលអញ្ចឹងបានយើងវិញ្ញាណជាយើងគឺយើងផ្ទៀងផ្ទាត់ដឹងណាប៉ុន្តែកន្លែងហ្នឹងគឺខ្ញុំចង់និយាយពីលំហដែលខ្ញុំចង់បញ្ជាក់បងប្អូនថាខ្ញុំចង់និយាយបន្ថែមអារម្មណ៍បន្ថែមអារម្មណ៍ហ្នឹងគឺពេលដែលខ្ញុំនិយាយថាអារម្មណ៍សឹបហ្នឹងគឺក្រោយតាពីខ្ញុំបានគិតយល់ហើយណាក្រោយតាពីខ្ញុំគិតយល់ហើយគឺថាកាន់តែគិតយល់ប៉ុណ្ណាគឺកាន់តែច្បាស់លាស់វិញ្ញាណយើងកម្រិតការដឹងប៉ុណ្ណឹងណាដល់ពេលអញ្ចឹងខ្ញុំនិយាយក្នុងឥឡូវនេះគឺខ្ញុំចង់និយាយពីលក្ខណៈវិញ្ញាណជាខ្ញុំគឺខ្ញុំបានគិតយល់ពីសភាពរឿងហ្នឹងហើយតែខ្ញុំគិតថាភាសាហ្នឹងខ្ញុំបងប្អូនតែបានគិតហើយតែខ្ញុំរើកកាយខ្ញុំគាស់ពីសភាពវិញ្ញាណដែលខ្ញុំគិតណាដល់ពេលអញ្ចឹងទៅតើបងប្អូនបានធ្លាប់គិតរឿងហ្នឹងហើយតើពេលដែលបងប្អូនគិតរឿងហ្នឹងគឺលំហអារម្មណ៍បងប្អូនរបៀបម៉េចដែលខ្ញុំនិយាយថាពេលដែលគិតយល់គឺស្របពេលគិតយល់គឺស្របណាហើយតើកន្លែងគឺជាសមិទ្ធផលក្រោយពីខ្ញុំគិតយល់ហើយហើយក៏ខ្ញុំដឹងថាជាសមិទ្ធផលដែលខ្ញុំភ្ញាក់មេរៀនកម្លាំងទេបើនៅត្រឹមនយោបាយដែលខ្ញុំនិយាយថាខ្ញុំអត់យកអាវិញ្ញាណអញ្ចឹងទេគឺខ្ញុំគិតយល់ពីសភាពលក្ខណៈលពូតិចណា
ដល់ពេលដល់ពេលអញ្ចឹងខ្ញុំចង់និយាយកន្លែងហ្នឹងគឺថាបានឲ្យបងប្អូនផ្ទៀងផ្ទាត់ពីលំហហ្នឹងបងប្អូនយកទៅគូសក្នុងចិត្តខ្លួនឯងថែមដល់ពេលឥឡូវគឺខ្ញុំចង់និយាយពីសភាពអោដែលខ្ញុំថាអារម្មណ៍គិតយល់ពេលដែលលោកពូមានប្រសាសន៍បច្ចុប្បន្នគឺថាពេលលោកពូមានប្រសាសន៍ពីភាសារឿងអផារីហើយថាអរគុណលោកពូណាប៉ុន្តែកន្លែងហ្នឹងគឺខ្ញុំមិនដឹងថាបងប្អូនពេលដែលបងប្អូនគិតលើភាសាហ្នឹងបងប្អូនកលុំកលុំឬក៏បងប្អូនពិតជាបានដិតថាបងប្អូនបានគិតយល់ក្នុងលោកក្នុងលោកពូទាំងមូលណាខ្ញុំនិយាយទៅបងប្អូនមូលគឺខ្ញុំនិយាយពីវិញ្ញាណជាលោកពូណាពីការលះបង់ណាខ្ញុំអត់និយាយពីសភាពសវកទេណាដែលយើងគិតយល់យើងស្ទាបកន្លែងណាយើងដឹងណាដល់ពេលអញ្ចឹងខ្ញុំអោថាហាត់អីក៏យើងអត់ទៅម្នាស់ទៅធ្វើការដូចពូថាទៅធ្វើការនេះរងឯងនឹងមកធ្វើការអញ្ចឹងណាមិនក៏យើងធ្វើការងារហត់ហើយយើងត្រូវអរគុណពូទៀតបងប្អូនគិតយល់គ្រឿងហ្នឹងហើយកន្លែងហ្នឹងគឺម៉ែឪយើងគឺឆ្ងល់ណាស់ថាវាធ្វើការវាអត់បានប្រាក់ខែវាអីវាអត់ដឹងថាវាពុងគិតអីណាដល់ពេលកន្លែងហ្នឹងណាពេលដែលខ្ញុំទៅចែកគឺខ្ញុំទៅចែកជាមួយបងសខាវខ្ញុំទៅចែកជាមួយបងសខាវខ្ញុំចង់អស់ការគិតពេលដែលទៅចែកគ្នាទៅគឺរំលងពេលខ្លះវិញ្ញាណជាខ្ញុំរំលងការនិយាយណាទី1ខ្ញុំចាប់ផ្ដើមរំលឹកលើភាសាដីពូមានភាសាថាអញមិនចេះរាប់អានផងនិយាយដើមផងទេពាក្យហ្នឹងក៏បងប្អូនត្រូវតែយកទៅគិតដែរខ្ញុំនិយាយពីអ្វីនេះខ្ញុំទៅចែកណាគ្រាន់តែពាក្យហ្នឹងភ្លាមខ្ញុំស្ដាប់លោកពូហើយស្អាយកាន់ស្អាយខ្ញុំទៅចែកជាមួយគ្រូសាថាពេលលោកពូមានប្រសាសន៍ថាពូមិនចេះរាប់អានផងនិយាយដើមផងទេពូមិនចេះរាប់អានផងនិយាយដើមផងក្រោយមកគឺពូនិយាយដើមមិនពូនិយាយដើមទេគឺពូនិយាយលោកពូថាអញស្វ័យនឹងអញនិយាយដើមគេដល់ពេលអញ្ចឹងយល់ថាម៉េចអញមិនចេះរាប់អានផងនិយាយដើមផងទេហើយទៅលោកពូនិយាយថាអញរងថ្ងៃហួរនឹងនិយាយដើមគេហ្នឹងហើយប្រហែលកូនអីចឹងហ្នឹងបងប្អូនដោះភាសាកន្លែងហ្នឹងរបៀបម៉េចកន្លែងហ្នឹងដល់ពេលខ្ញុំថាខ្ញុំទៅចែកហើយស្អែកឡើងខ្ញុំទៅចែកបងសខាវគាត់សួរថាគាត់ទៅចែកមួយប្តីពុនគាត់ណាខ្ញុំថាអឺអាពាក្យហ្នឹងខ្ញុំពុនគាត់ទៅចែកគ្នាដែរតាដោះស្រាយអារម្មណ៍របៀបម៉េចគឺថាអញមិនចេះនិយាយដើមផងរៀបអានផងនិយាយដើមផងទេពាក្យហ្នឹងគឺមនុស្សខ្លាចដល់ពេលស្ដាប់ពូអញ្ចឹងទៅគឺសូមតែនិយាយពីសភាពប៉ັດអត់ហ៊ាននិយាយអត់ហ៊ាននិយាយខ្លាចគេថាខ្លួនឯងនិយាយដើមគេអត់ដឹងអារម្មណ៍យល់របៀបម៉េចទេដល់ពេលអញ្ចឹងចាប់ដើមខ្ញុំអត់និយាយពីរឿងហ្នឹងទេប៉ុន្តែខ្ញុំចង់និយាយថាអូសភាពវិញ្ញាណជាខ្ញុំពេលដែលខ្ញុំរស់នៅគឺខ្ញុំទៅចែកលើភាសាពាក្យលពូមានភាសាអញ្ចឹងយល់ថាម៉េចប្រយ័ត្នច្រឡំអារម្មណ៍យល់ណាដល់ពេលបន្តមកទៀតខ្ញុំអត់និយាយរឿងហ្នឹងទេខ្ញុំចង់និយាយពីរឿងដែលខ្ញុំចង់ផ្ដោតពីលពូមានភាសាថាហេតុអីក៏ត្រូវអរគុណលពូទៀតហេតុអីបើខ្លួនឯងធ្វើការងារហត់ចង្ងាប់អស់លុយអស់កាក់ខ្លួនឯងហើយមិនក៏ត្រូវអរគុណពូហើយទៅពូនិយាយអញ្ចឹងអានេះស្ដាប់ទាំងអស់គឺថាពូអួតគឺថាពូមិនដ ਾਇ ខុសណាខុសតែគេត្រូវតែឯងណាហើយទៅអារម្មណ៍ហ្នឹងយើងដោះយើងគិតយល់មែនណាគឺលពូត្រូវមិនយើងតាមទេយើងអត់មានយើងអត់មានយើងអត់មានអីលើកតកាំងលពូយើងអត់មានបញ្ចោលពូហើយទៅតោះតែបងប្អូនគិតយល់ទៀតថាខ្ញុំស្ទាបខ្ញុំគិតយល់ហ្នឹងគឺខ្ញុំស្ទាបអារម្មណ៍យល់ពូមានភាសាថារស់នៅជាមួយលពូគឺស្រួលណាឲ្យតែក្មួយឯងមានហេតុផលអត់មានខ្លាចត្រូវខ្លាចមកខ្លាចក្រោយអត់មានត្រូវសៅម៉ងនៅក្នុងចិត្តមានក្នុងមានក្រៅណាឲ្យតែក្មួយមានហេតុផលក្មួយមនោសុចរិតគឺពេលដែលក្មួយខុសដោយអចេតនាឬក៏ខុសដល់គិតមិនដល់ណាគឺពូកាត់ក្តីក្មួយណាខ្ញុំមិនដឹងថាពេលដែលបងប្អូនគ្រាន់តែស្ដាប់ភាសាហ្នឹងណាវិញ្ញាណជាបងប្អូនណាត្រជារបៀបម៉េចទេបងប្អូនទី1ខ្ញុំបងប្អូនគិតយល់អារម្មណ៍ខ្លួនឯងណាបើបងប្អូនទៅរស់នៅជាមួយអ្នកមានណាមានតែខ្លាចមានតែជំនាបជំងាប់មានតែត្រូវ
អញ្ចឹងអត់មានអារម្មណ៍មានតែបញ្ចោចង់តែបងប្អូនស្គាល់អារម្មណ៍ហ្នឹងយើងហត់នឹងអារੂនៅក្នុងសភាពអញ្ចឹងណារੂនៅជាមួយលោកពូឲ្យតែយើងដៅយើងសពីខាងក្នុងយើងក៏មានកំនួតចង់បានមុខមាត់យើងក៏មានកំនួតចង់ឲ្យគេសរសើរយើងក៏មានកំនួតក្នុងហ្នឹងរੂនៅជាមួយលោកពូស្រួលណាដល់ពេលអញ្ចឹងអារម្មណ៍គឺស្រួលនេះផ្លូវអារម្មណ៍ត្រូវគឺអញ្ចឹងហើយទៅជាតឧបមាខ្លួនយើងមើលទៅរੂនៅជាមួយគេត្រូវធ្វើការឲ្យគេហើយខ្លាចគេខ្លាចខ្លាចគេមកខ្លាចគេក្រោយទៀតឃើញអារម្មណ៍ឃើញអារម្មណ៍ខុសគ្នាឯងហើយមនុស្សវាអត់ស្គាល់អារម្មណ៍ហ្នឹងខ្ញុំបានខ្ញុំថាខ្ញុំមិនដឹងនិយាយថាម៉េចបបាអារម្មណ៍ហ្នឹងដល់ពេលអញ្ចឹងខ្ញុំស្គាល់លពូមានប្រសាសន៍ថាពេលដែលលពូរស់នៅជាមួយលពូពូខឹងប៉ុណាក៏ដោយមិនបាច់ចាំបាច់ខ្លាចរំខានពូឬក៏អីទេខ្លាចរំខានដោយសាររឿងពេលខ្លះយើងគិតយល់ថាវាអត់ចាំបាច់វាអីទេប៉ុន្តែរឿងបើយើងគិតយល់ថាវាធំហើយហើយទៅយើងមានហេតុផលគឺថាប្រាប់លពូដកឲ្យស្រួលណាហើយទៅក្នុងអារម្មណ៍គឺថាក្នុងអារម្មណ៍តើតើយើងមានចិត្តពេលទៅហៅលពូដោះគឺថាឲ្យហៅអារម្មណ៍យើងឲ្យធំត្រូវមកពូពេលខ្លះទៅគេបោកប្រែចិត្តយើងអត់ត្រូវខ្លាចនឹងទេគឺថាអាពេលឆ្លូកគ្នាទៅគេថាយើងមានអញធុញដល់ហើយអាម៉េចថាតើយើងមានអញរហូតយើងចង់មានហេតុយើងក៏ចង់មានហេតុផលដែរប៉ុន្តែអាអ្នកនិយាយមួយយើងពេលខ្លះអត់មានហេតុផលឲ្យយើងធំត្រូវហើយក្នុងភាសានឹងយើងគិតអត់ចាញ់អបែដល់ពេលអញ្ចឹងខ្ញុំសំគាល់អារម្មណ៍ខ្ញុំចាប់ផ្ដើមគិតយល់ថាពេលដែលខ្ញុំស្ដាប់ភាសាលពូអញ្ចឹងទៅគិតយល់របៀបម៉េចដល់ពេលអញ្ចឹងខ្ញុំអស់ពីរឿងលពូមានប្រសាសន៍ថានៅស្គាល់លពូគិតពីយល់ពីការលះបង់ណាពូអត់មានអរគុណទេហើយមានតែអរគុណអញណាតាមប៉ិរឿងហ្នឹងខ្ញុំថាខ្ញុំគិតយល់តាំងពីមុនពូហាត់ទឹកលិចពូវិញ្ញាណជួយខ្ញុំពេលហ្នឹងណាអូយថាខ្ញុំកាន់តែគិតខ្ញុំកាន់តែស្ទាបពូដឹងអូខ្ញុំកាន់តែគិតខ្ញុំថាអូយពូធំម្លេះខ្ញុំគិតចឹងណាដល់ពេលអញ្ចឹងខ្ញុំស្ទាបដឹងខ្ញុំមានរូបបារម្ភកន្លែងណាដែលខ្ញុំភ្ញាក់ពីរឿងថាសំណេរលពូនិយាយពីរឿងកូន5នាក់ខ្ញុំនៅចាំសំណេរនឹងច្បាស់ណាពីព្រោះខ្ញុំគិតពីរឿងមុនដំបងដែរអត់តន់ភ្ញាក់វិញ្ញាណវានៅគិតអត់យល់វាស្រាលស្រាលណាអីឆ្ងល់វិញ្ញាណលពូមានប្រសាសន៍ទី1ចាប់ដើមសម្គាល់ពេលភ្ញាក់ហើយចាប់ដើមគិតយល់ខ្លួនឯងដិតអានសំណួរលពូគឺដិតយល់ចិត្តលពូគិតយល់ពីដងចិត្តឆ្ងល់លពូចាំបាច់ទៅសេពីការលះបង់របស់ឪពុកនឹងធ្វើអីពីព្រោះអីពីព្រោះសម្លេងខ្ញុំនិយាយសង្ខេបកូនទី1ទី3ទី1ទី2ទី3ទី4គឺការបាត់ហើយទៅកូនទី5វាគិតយល់ពីការលះបង់របស់ឪវាមានអារម្មណ៍ការវាខុសដល់ពេលអញ្ចឹងតែខ្ញុំចេះតែគិតយល់ចេះតែគិតថាចង់ហៅអារម្មណ៍យល់ថាពូសេសំណេរហ្នឹងពូចង់ឲ្យយល់រឿងអីពីព្រោះក្នុងសំណេរហ្នឹងពូបញ្ជាក់ទៀតថាកូនទី1ទី2ទី3គឺវាគោរពម៉ែឪគោរពឪហ្នឹងដូចគ្នាតាវាយកបាយយកទឹកលុយកាក់ឈឺជាមនីចាស់អីហ្នឹងកូនហ្នឹងវាទៅមើលតាកូនទី1ទី3ទី4ហ្នឹងប៉ុន្តែវាខុសស្អីទៀតខ្ញុំឆ្ងល់ខ្ញុំចង់ថាពូចង់និយាយរឿងអីចង់ឲ្យវិញ្ញាណជាយើងយល់រឿងអីសំណេរហ្នឹងដល់ពេលខ្ញុំគិតយល់ខ្ញុំគិតថាអញគិតយល់អត់នេះអញគិតយល់ចំកលឹះអត់នោះពីព្រោះមិនដឹងគេគិតរបៀបម៉េចវាអត់មានអីផ្ទៀងផ្ទាត់ណាដូចខ្ញុំថាខ្ញុំនិយាយអញ្ចឹងគឺដើម្បីឲ្យបងប្អូនយកអារឿងហ្នឹងទៅគិតព្រោះយើងចង់ផ្ទៀងផ្ទាត់អាការគិតយល់ហ្នឹងណាដល់ពេលខ្ញុំគិតយល់ថាហេតុអីបានរឿងគឺលពូចង់គូកន្លែងណាគិតយល់ពីការលះបង់របស់ឪហ្នឹងណាកូនទី5ហ្នឹងវាអត់ការគឺវាមានអារម្មណ៍ថាការវាខុសអារម្មណ៍ហ្នឹងមែនតើណាពីព្រោះគិតយល់ថាពេលដែលខ្លួនឯងប្រពន្ធល្អក៏ដោយប្រពន្ធមានការលះបង់ក៏ដោយដូចថាប្រពន្ធហ្នឹងគឺគ្រប់លក្ខណៈនេះក៏ដោយ
ប៉ុន្តែឲ្យតែមានចិត្តថាយល់គិតយល់ពីការលះបង់របស់ឪអតកាគឺយើងមានចំណាយមួយទៀតត្រូវរ៉ាប់ដងពីព្រោះក៏និយាយថាប្រពន្ធអត់ល្អណានិយាយប្រពន្ធល្អស្មារតីគ្នាចុះប៉ុន្តែនៅតែអារម្មណ៍ថាការនៅតែខុសដល់ពេលអញ្ចឹងខ្ញុំកន្លែងហ្នឹងខ្ញុំមិនដឹងប្រាប់អារម្មណ៍ថាម៉េចនៅថាខ្ញុំរហអារម្មណ៍ហ្នឹងឃើញថាអូមកពីគិតយល់ពីការលះបង់គិតយល់ពីការលះបង់របស់ឪដល់ពេលគិតយល់ពីការលះបង់របស់ឪអារម្មណ៍យើងមានតែការគឺខុសគឺខ្ញុំគិតយល់កន្លែងហ្នឹងគឺខ្ញុំគិតយល់ថាអូលោកពូមានប្រសាសន៍ខាងហ្នឹងគឺលោកពូខ្ញុំគិតថាលោកពូនិយាយពីអារម្មណ៍លោកពូទាំងអស់ពីព្រោះលោកពូតាមប៉ិតលោកពូសំណេរលោកពូទាំងអស់គឺលោកពូនិយាយពីមានប្រសាសន៍ពីអារម្មណ៍លោកពូតាឬក៏ពេលខ្លះទៅលោកពូគិតយល់ពីអារម្មណ៍មនុស្សម្នាក់ម្នាក់ទៅពូទៅសេឲ្យដើម្បីជីមេរៀនអញ្ចឹងណាខ្ញុំចាប់ដើមយល់ពីសភាពហ្នឹងណាពីព្រោះខ្ញុំក៏គិតយល់ដែរខ្ញុំថាបើខ្ញុំគិតយល់ពេលនោះខ្ញុំថាការខុសខ្លាំងណាការគឺក៏អត់ត្រូវខ្ញុំគិតអញ្ចឹងណាប៉ុន្តែដឹងថាការនឹងខោឬក៏អីហ្នឹងវាគិតអញ្ចេគិតគឺថាក្នុងរឿងហ្នឹងគឺអើនឹងលះបង់សពគ្រប់បែបយ៉ាងហ៎មែនគិតច្បោលទេគឺអើអាចមានសិទ្ធិមានប្រពន្ធទៀតឬក៏អីប៉ុន្តែអើអត់យកពីពួកអីគឺអើចង់ផ្ដោតភាពកក់ក្ដៅឲ្យកូនព្រោះអារម្មណ៍ខ្ញុំថាអារម្មណ៍ហ្នឹងវាមិនមែនជាអារម្មណ៍ទៀមទាឬក៏មិនហ៎វាមិនមែនទេគឺថាដូចថាគិតយល់ខ្ញុំដឹងព្រោះស្រីអារម្មណ៍ហ្នឹងឯងប៉ុន្តែអាសំណេរហ្នឹងខ្ញុំគិតយល់គេខ្ញុំនឹងថាកន្លែងហ្នឹងខ្ញុំចាប់ដាំស្គាល់លពូដុតហើយហើយទៅក៏ខ្ញុំដោះស្រ័យភាសាដែរថាបើការប្រពន្ធអាកូនស្ពៅនោះការត្រូវទៅគេមិនឲ្យខោផងបើប្រពន្ធល្អទាំងអស់ហ្នឹងប៉ុន្តែខ្ញុំក៏គិតយល់ថាការគឺខោប៉ិនប្របាក់បោះស្រ័យពីព្រោះមកពីគិតយល់ពីការលះបង់របស់ឪបានការនឹងខោហ្មងណាគឺអារម្មណ៍គិតយល់ស្គាល់តម្លៃខ្លាំងណាស់ដល់ពេលខ្ញុំចាប់ដាំគិតយល់អញ្ចឹងហើយខ្ញុំចាប់ដាំអូដាត់ហ្នឹងគឺខ្ញុំចាប់ដើមភាសាខ្ញុំណាគឺខ្ញុំគិតយល់ស្តងអារម្មណ៍ខ្ញុំជាមួយលពូណាដែលខ្ញុំនិយាយថាអូគ្មានបណ្ដាបញ្ជូនកំភ្លើងលពូទៅធ្វើនយោបាយទេអូសភាពបញ្ញាដែលគិតយល់ពីយន្តការ8ចំណុចអូសភាពបញ្ញាពេលដែលដោះស្រាយបញ្ហាពេលអាមឿនពេលអីខ្ញុំសើរើភាសាអូបើខ្ញុំវិញខ្ញុំថាខ្ញុំមានចិត្តមែនប៉ុន្តែអាពេលបញ្ញាចុងខ្ញុំមិនដឹងដោះរបៀបម៉េចយើងមិនដឹងប្រតិកម្មនឹងភាសារបៀបម៉េចដូចថាយើងគិតពីរឿងអំណាចប្រមូលផ្ដុំគឺវាក៏ជ្រោកយើងបានគ្រប់ណាវាប្រើអំណាចក៏បានអីក៏បានណាដល់ពេលវិញ្ញាណជាយើងភ័យយើងពិបាកចិត្តយើងមិនដឹងគិតរបៀបម៉េចចុះអូដល់ពេលខ្ញុំគិតអញ្ចឹងបានខ្ញុំស្គាល់អូខ្ញុំស្គាល់អារម្មណ៍ស្គាល់ការលះបង់ខ្ញុំស្គាល់ពីបញ្ញាតាំងពីពេលនោះមកម៉េចដល់ពេលខ្ញុំបានអញ្ចឹងហើយមកដល់វគ្គដែលថាមានតអគុណលពូគឺមកពីខ្ញុំគិតយល់ធំដល់ពេលខ្ញុំគិតយល់ធំទៅខ្ញុំគិតយល់ការលះបង់របស់លពូអញ្ចឹងស្ទើរក្នុងអារម្មណ៍ខ្ញុំអញ្ចឹងណាដល់ពេលអញ្ចឹងទៅដល់ពេលមកដល់ឥឡូវដែលយើងរហអារម្មណ៍ឃើញថាមានតែអរគុណលពូថែមយើងអត់មានអារម្មណ៍អីដែលពូថាអញអត់បានហៅហែងទេណាដល់ពេលអញអត់បានហៅហែងហ្នឹងយើងត្រូវដោះអារម្មណ៍ទៀតកន្លែងហ្នឹងគឺកលក្ខខ្ញុំនិយាយរំលងមុននឹងដល់ពីលំហដែលយើងគិតយកពីការលះបង់គឺគិតយកពីលពូពាក្យលពូមានប្រសាសន៍សិនពូថាអញខ្វះអីគិតមែនតើណាគឺខ្ញុំគិតដែរមិនពូមានប្រសាសន៍អញ្ចឹងខ្ញុំគិតណាពូថាអញខ្វះអីបញ្ញាអញមានលុយកាក់អញមានបន្ទុកអញអត់មានបកកើតកូនដោយពូហែងទេស្អីទៀតមកធ្វើបច្ច័យ4គឺអញមានទាំងអស់គិតទៅយូរគឺអញអត់ចង់បានហែងមកសរសើរអញទេអឺដល់ពេលគិតទៅគឺពូមានប្រសាសន៍ថាពូអត់មានខ្វះអីត្រូវទេតាពូតាមពិតពូនិយាយមកធ្វើមកត្រូវហ្នឹងពូអត់និយាយអួតប៉ុណ្ណឹងប៉ុន្តែមកពីប
េលដែលពូថាពូអត់ខ្វះអីហ្នឹងយើងអត់យកពាក្យលោកពូខ្វះអីហ្នឹងយកទៅគិតដល់ពេលគិតទៅគឺលោកពូអត់ខ្វះអីមែនណាដល់ពេលលោកពូអត់ខ្វះអីមែនហើយទៅអារម្មណ៍អត់ខ្វះអីមានតែអារម្មណ៍ឲ្យដល់ពេលអារម្មណ៍ឲ្យគឺពូមានប្រសាអញ្ចឹងគឺត្រូវហើយខ្វះគឺថាតើពូត្រូវការបញ្ញាក៏ត្រូវការពីយើងដែរលុយកាក់ក៏ត្រូវការពីយើងដែរហើយទៅមានពូទៅជួយគេបើពូជួយគេតើយើងគិតយល់តាលោកពូត្រូវអារម្មណ៍យើងអារម្មណ៍យើងគិតយល់ដែលខ្ញុំគិតយល់កន្លែងហ្នឹងក៏លោកកលាក់ថាអឺទីមួយពូអត់មានខ្វះអីមែនណាត្រឹមត្រូវហើយលោកពូមានតែជួយដល់ពេលអញ្ចឹងយើងគិតថាហាលោកពូខោរបៀបម៉េចពូមានប្រសាអញ្ចឹងគឺពូអត់ខោទេណាអើជួយពូម៉េចអឺហើយទៅអាកន្លែងហ្នឹងមុនទៅដល់លំហអារម្មណ៍ខ្ញុំគិតយល់អញ្ចឹងខ្ញុំគិតយល់ពីពាក្យលោកពូថាអញខ្វះអីសិនគឺពូមានប្រសាត្រឹមត្រូវប៉ុន្តែបើមិនដល់យើងបើមិនយើងគិតពីខ្លួនយើងវិញបញ្ញាអត់មានទេណារោស៊ីដូចលោកពូថាអញ្ចឹងក្នុងអារម្មណ៍គឺខ្ញុំថាអញ្ចឹងស្ដាប់ពូទៅដូចពូថាអញចាយលុយទាំងក្តាប់ស្អីហ្នឹងយើងអត់មានលើតអារម្មណ៍ថាពូអួតសោះហ្មងអារម្មណ៍យើងវាអត់មានហើយទៅឲ្យមានអារម្មណ៍គឺគិតមិនធំតែប៉ុណ្ណឹងគ្រប់គ្រប់ត្រូវណាគិតគឺថាពូមានប្រសាអត់លើអត់ខ្វះបានមកកលាក់ទៀតបានគ្រប់មុំបើគ្រាន់តែនិយាយថាពូមិនអួតទេប៉ុន្តែបើពូមានសភាពនិយាយប្រលើសពីសភាពពិតណាគិតឲ្យយល់កន្លែងហ្នឹងទៀតបានដឹងថាលោកពូប៉ុណ្ណាប៉ុណ្ណឹងហេតុផលវាមានកលុកកលាក់ស្គាល់អាសភាពហ្នឹងទៀតណាអូដល់ពេលអញ្ចឹងទៅបានខ្ញុំថាអូដែលលពូមានប្រសាសន៍ម្ដងឥឡូវរឿងហែងថាទៅអរគុណអញហ្នឹងអារម្មណ៍ហ្នឹងខ្ញុំស្ទើរតាំងពីយូរហើយដល់ពេលអញ្ចឹងទៅខ្ញុំខ្លាចបងប្អូនពេលដែលលពូមានប្រសាសន៍អញ្ចឹងគិតអត់ដាច់ក្នុងអារម្មណ៍ដល់ពេលអញ្ចឹងហើយបានខ្ញុំថាអឺអាពេលគិតគឺគិតអញ្ចឹងអារម្មណ៍ជាខ្ញុំគឺអញ្ចឹងដល់ពេលហោអារម្មណ៍គិតយកពីការលះបង់មកបានខ្ញុំចាប់ដើមស្គាល់អារម្មណ៍ថាអូយលពូអាណិតមនុស្សខ្លាំងណាស់បានពូចង់មកពីព្រំដោយសារអាណិតមនុស្សអញ្ចឹងខ្ញុំស្គាល់អារម្មណ៍ហ្នឹងមួយថាអូលោកពូគឺអាណិតមនុស្សខ្លាំងណាស់ខ្ញុំដឹងអារម្មណ៍ហ្នឹងដល់ពេលរឿងទី2ទៀតខ្ញុំគិតយល់ខ្ញុំថាអញគិតយល់អញ្ចឹងខុសឲ្យត្រូវណោះអញខ្លាចអញគិតយល់ថាខ្ញុំចិត្តតែគិតថាហេតុអីក៏លោកពូស្រឡាញ់បងចេញមែនខ្ញុំទឹកធាក់ខ្ញុំដាស់របៀបម៉េចពេលលោកពូមានប្រសាអញ្ចឹងខ្ញុំគិតថាម៉េចលើផាសាក់ហ្នឹងមកពីខ្ញុំថាមកពីខ្ញុំស្ទងចិត្តខ្ញុំពេលតែចង់ជួយគេចិត្តចង់ជួយខ្លាំងដោយម៉ែលោកពូថាពេលគិតពីម៉ែលោកពូចង់ជួយគេពេលលពូបានទៅជួយបំពេញអូយកក់ក្តៅដល់ពេលអញ្ចឹងខ្ញុំគិតចឹងតាថាអឺហេតុអីក៏ពូស្រឡាញ់បងជីងខ្លាំងមកពេលបងជីងគិតយល់ពីលពូទៅបងជីងបំពេញឲ្យអឺកន្លែងហ្នឹងតាបានស្រឡាញ់ខ្លាំងហ៎ដល់ខ្ញុំថាអីអាស្រឡាញ់ខ្លាំងស្រឡាញ់រឿងអីបើហត់ចង្អក់ហ្នឹងបើមានបានអីមិនស្រឡាញ់ខ្លាំងហ្នឹងគឺថាអីអឺជួយបំពេញយើងអឺបំពេញតណ្ហាយើងគឺថាយើងធ្វើអត់អស់គឺថាអូម៉ាថាពូត្រូវធ្វើ100មុខដល់ពេលយើងធ្វើ100មុខធ្វើមិនអស់ដល់ពេលបងជិញមកធ្វើ80មុខទៅពូធ្វើ20មុខអញ្ចឹងមិនបំពេញឲ្យហើយតែមានពីណាទៅគិតយល់ធ្វើអញ្ចឹងបើអាកម្មមុនគឺថាម្នាក់អឺមិនឃើញពូល្អប៉ុន្តែហៅទៅតែបាត់ហៅទៅតែបាត់ចូលលុយតិចតួចធម្មតាដូចតែយើងអឺសល់លុយពីចំណាយផ្ទាល់ខ្លួន10 20រៀលតាមកម្លាំងសទ្ធាហ្នឹងមិនដាក់ជីវិតដាក់មកដាក់អាយុជីវិតឲ្យពូថាអើប៉ាក់ជាពូជាប៉ាក់រឿងលុយរឿងថតសម្បត្តិពូគឺធ្វើការងារប៉ាក់នឹងទាំងអស់មកពេលខ្ញុំហោអារម្មណ៍គិតយល់អញ្ចឹងបាញ់ខ្ញុំស្គាល់អញ្ចឹងសម្រាប់មកវិញថ្ងៃហ្នឹងខ្ញុំចង់និយាយពីតែចៃគ្នាទៅលើភាសាដោះស្រាយតធិខ្លួនឯងរបៀបម៉េចដែលខ្ញុំនិយាយថាពេលខ្ញុំស្ដាប់លោកពូលោកពូមានប្រសាសន៍អីសាំងលេងរត់ចេះរោស៊ីខ្ញុំគិតរបៀបចឹងដល់ពេលលោកពូមានប្រសាសន៍ពីមីកផាត់អីវាត្រូវអរគុណអញប៉ុន្តែខ្ញុំខ្លាចបងប្អូនស្ដាប់លោកពូអញ្ចឹងទៅវិញ្ញាណវាអត់តេះវាភ្លូទៅបាត់ខ្ញុំអាហ្នឹងខ្ញុំគិតយល់យូរហើយ
ហើយទៅក៏ខ្ញុំដឹងថាខ្ញុំពេលនិយាយទៅនិយាយតែលំហខ្ញុំអត់បានកត្រាក់ថានេះរឿងគឺគិតយល់ពីលពូថាអញខ្វះអីសិនហើយចាំឥឡូវពូអួតអត់ពូខ្វះអីមែនតើតិចខ្លួនអញខ្វះសុំមិនខាតខ្វះថោអារម្មណ៍ហ្នឹងទៅអញ្ចឹងខ្ញុំសុំចាប់ប៉ុណ្ណឹងខ្ញុំសុំជូនទៅលពូរឿងធំមិនគេបង្អស់ត្រូវធ្វើយ៉ាងម៉េចក៏ដោយឲ្យការគិតយល់របស់មនុស្សនឹងឲ្យមនុស្សនឹងគិតបានគិតដឹងថាខ្លួនឯងគឺជាវិញ្ញាណហើយពលអរិយសច្ចៈទី1កាន់តែត្រូវទៅច្បាស់ទៅច្បាស់ទៅចិត្តហ្នឹងមកក្នុងលំអានពូហើយវាថ្លឹងគេថ្លឹងឯងក្នុងអារម្មណ៍តែមួយគឺថាតបងដៃបំផុតគឺត្រូវធ្វើម៉េចឲ្យគិតយល់ធរហ្នឹងឲ្យបានអារម្មណ៍អត់អាញ់ហ្នឹងឲ្យបានការពលត្រូវជីវិតអត់ណីហ្នឹងកាន់តែច្បាស់កាន់តែខ្លាំងគឺវិញ្ញាណហ្នឹងកាន់តែច្បាស់ខ្លាំងថាវិញ្ញាណគឺជាវិញ្ញាណវាមិនមែនជាសត្វទេយល់ទេអញ្ចឹងបានហ្គេមគិតហេតុផលហ្នឹងដំណើរការទៅបានកាលណាអារម្មណ៍នឹងនៅអារម្មណ៍មានខ្លួនជាសត្វទេអត់ដំណើរការគិតហេតុផលបានអារម្មណ៍យល់នឹងដូចពូបានទេមិនធ្វើតែមិនដូចទេវាអត់មកក្នុងលំអានពូបានទេត្រូវធ្វើម៉េចក៏ដោយឲ្យបានខ្សែវិញ្ញាណនឹងជាខ្សែវិញ្ញាណអត់អាញ់មែនណាគិតឲ្យយល់ឲ្យឃើញតែខ្លួនឯងជាខ្សែវិញ្ញាណមែននោះខ្សែវិញ្ញាណនោះមិនមែនសត្វមែននោះហើយជីវិតនោះអត់ណីមែននោះជារបស់មួយដែលមានវិញ្ញាណគ្រាន់តែឮរបស់ភ្លាមហើយនឹកឃើញថារបស់អត់វិញ្ញាណមើលបើរបស់នោះអត់មានប្រើការឯកានបងហើយទុកដែរហើយគ្រាន់តែដាក់វិញ្ញាណចូលក្នុងរបស់នោះទៅអារបស់នោះមានខ្លួនលំអៀងមកខ្លួនឯងហ្មងរបស់អត់បានការសោះអាក្លាររងើនៅនៅសប្ងាយអត់បានការសោះហើយចង់ទៅរស់មិនធ្វើមិនចង់ទៅរស់ទេចង់ឲ្យគេបង្រើទៀតបើបានឲ្យគេបង្រើស្រួលសบายអញ្ចឹងទៀតខុសហើយខុសអារម្មណ៍អារម្មណ៍មួយដែលមានវិញ្ញាណហើយបើគិតទៅអារបស់ហ្នឹងអាសបកហ្នឹងវាអត់បានប្រយោជន៍អីឲ្យត្រូវមានអារម្មណ៍ត្រូវថាអារបស់ដែលមានវិញ្ញាណហ្នឹងដូចតែរបស់អត់វិញ្ញាណដែរអារបស់អត់វិញ្ញាណឯងយកមកទៅរៀបជួគ្នាមុខហាញ់មើលបើមិនហាញ់ដឹងឡើយអានេះអត់មានប្រយោជន៍ទេអានេះមានប្រយោជន៍រៀងតិចអានោះមានប្រយោជន៍រៀងខ្លាំងតិចដឹងទាំងអស់យល់ទេដល់ពេលយកវិញ្ញាណទៅដាក់ក្នុងរបស់ហ្នឹងពឹបតដើមគ្នាឡើងធំហ្មងអញសំខាន់អញសំខាន់អាហ្នឹងវាខុសឲ្យត្រូវមានអារម្មណ៍ត្រូវវាគ្រាន់តែជារបស់មួយដែលមានវិញ្ញាណទេត្រូវមានអារម្មណ៍ត្រូវអំពីខ្លួនឯងមុនគេឲ្យដឹងថាខ្លួនឯងជារបស់មួយដែលមានវិញ្ញាណហ្នឹងវាមានប្រយោជន៍អត់អារបស់ហ្នឹងឲ្យឃើញថាអត់ប្រយោជន៍គិតថាឃើញថាអត់ប្រយោជន៍ឲ្យចេះស្អប់ខ្លួនឯងពួកមីលក់លែសង្ហើយអត់ចេះស្អប់ខ្លួនឯងសោះវានិយាយឡើងលយវានិយាយថាការទទួលខុសត្រូវរបស់មនុស្សប្រុសភាពសង្ហារបស់មនុស្សប្រុសបង្ហាញតាមលក្ខណៈផ្កើងផ្កានធំដុំ
លក្ខណៈលោឆាយរបស់ប្រពន្ធគឺថាមនុស្សប្រុសណាដែលអាចធ្វើឲ្យប្រពន្ធនឹងលោឆាយដើរលេងសប្បាយសុខគេស្ងប់គឺថាប្រុសនឹងអស់ចាមើលទ្រឹស្ដីវាមើលទ្រឹស្ដីវាហើយអាប្រុសប្រុសងប់អាខំតាមទ្រឹស្ដីមីស្រីស្រីនោះយល់ទេបង្ហាញពីអត្តមភាពរបស់មនុស្សប្រុសគឺបង្ហាញតាមរយៈអាភិបធ្វើឲ្យកាន់កានរបស់ប្រពន្ធវាហ្នឹងហើយតាមប្រពន្ធវាថ្លៃធ្នូគឺថាមានលុយដើរលេងចាយវាគ្រប់គ្រាន់ហ្នឹងគឺថាមនុស្សប្រុសខ្លាំងហ่ะវិញនិយាយអញ្ចឹងរបស់មួយដែលមានវិញ្ញាណហើយចោះបើរស់នៅសម្រាប់តាគេបង្រើសម្រាប់តាដើរលោឆាយពេញទឹកពេញដីហ្នឹងបានកាអីអារម្មណ៍ហ្នឹងជាអារម្មណ៍សត្វមែនទេហើយគិតមើលអារម្មណ៍ហ្នឹងជាអារម្មណ៍សត្វមែនទេអារម្មណ៍សត្វច្បាស់ណាស់នេះអារម្មណ៍មានខ្លួនជាសត្វហ្មងយល់ហើយឲ្យតែមានខ្លួនជាសត្វដឹងតែចាញ់ហ្គេមដឹងតែទៅនរោទៅប្រែណាយល់ហើយមិនងប់ហើយសូនណាមិនងប់ហើយកាត់មកវិញណាទៅហ្មងវាវត្តទៅសំសាមកមនុស្សមកផ្លាត់រួចហើយទៅនរោទៅប្រែវិញដដែលមកពីអីថាមកពីគិតហេតុផលអត់ដឹងថាខ្លួនឯងជាស្អីណាខ្លួនឯងជាវិញ្ញាណតើវិញ្ញាណជាខ្សែកម្លាំងហើយប្រែជាដឹងតើអីណាក្បាលអីណាកន្ទុយខ្សែកម្លាំងហើយប្រែជាដឹងតើអញថាអញពីដំបូងកាលពីមិនទាន់យល់ធម៌អញថាវិញ្ញាណហ្នឹងវាប្រហែលជាដូចដីខ្សាច់អីចឹងហ្នឹងយ៉ាងដូចដីខ្សាច់ហ៎ហើយវានៅក្នុងខ្លួនមនុស្សហ្នឹងគឺថាវាគុំគុំគុំចឹងប៉ុន្តែវាដូចដីខ្សាច់ចឹងហ៎បានមើលវាមិនឃើញវាជាធម្មពលយល់ទេដល់ពេលយល់ធម៌ទៅវិញ្ញាណមិនមែនធម្មពលទេវិញ្ញាណជាខ្សែកម្លាំងហើយប្រែជាដឹងយល់ទេហើយទៅពេលដឹងទៀតដឹងលោកកៃនឹងជាការយល់សពរបស់វិញ្ញាណទេហើយនឹកឃើញដល់ការយល់សពហ្មងត្រូវគិតឲ្យត្រូវបើហែងមានហើយមានខ្លួនណាមានផ្ទះមានសំបានមានប្រពន្ធមានកូនហើយយោសពខុសទេក្នុងអារម្មណ៍យោសពអញ្ចឹងខុសយល់ទេអវជាគឺកម្មកម្មកើតចេញពីអីកម្មកើតចេញពីកលបវិលនោះអានាំសេងសួរយល់ទេកម្មហ្នឹងមកពីណាលេងកម្មកើតមុនហើយចេញមកកលបក្រោយឈួតអានោះឈួតអានាំសេងនោះអាធម្មបោកកុមារនោះអាបភ្លើក្លាបវិលហើយបានវិចេញកម្លាំងក្រោយបានចេញកម្មក្រោយយល់ទេអានោះកម្មបច្ចិយាអវជានោះកម្មបច្ចិយាសង្ខារាកម្មបច្ចិយាកម្មជាហេតុនាំឲ្យកើតសង្ខារាបច្ចិយានឹងជាហេតុនាំឲ្យកើតកម្មជាហេតុនាំឲ្យកើតសង្ខារានាំឲ្យកើតប្រតិកម្មវាវល់យូរយូរទៅវាប្រតិកម្មដោយហែងដាក់សង្កសីដាក់អីកដាខ្យល់កដាភ្លៀងយូរយូរទៅកើតច្រេះវាកើតយល់ទេកម្មហ្នឹងវាវល់យូរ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 ទៅវាកើតសង្ខារាយល់ទេសង្ខារាយូរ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 ទៅកើតវិញ្ញាណយល់ទេប្រណ្ណហែងទៅតាមវាជាប់តាមធម្មជាតិវាធម្មជាតិវាអីធម្មជាតិវាជាកម្លាំង
យល់ទេហើយគ្រាន់តែប្រែជាដឹងយល់ទេកំឡុងហើយប្រែជាដឹងដល់ពេលតំណងត្រូវដាក់សំណួរសួរខ្លួនឯងថាដឹងដឹងមិនទៅយកឈើទៅឆ្កឹះវាទៅវាដឹងយកស្អីទៅប៉ះវាទៅវាដឹងអានោះដឹងតាមទ្វាអានោះវាមានទ្វាយល់ទេដូចពស់អញ្ចឹងណាពស់វាមានទ្វាវាមានសម្បកនោះមានទ្វាកាយយល់ទេខ្សែកម្លាំងហើយប្រើជាដឹងហើយយកឈើទៅឆ្កឹះវាមិនអញ្ចឹងវិញ្ញាណជាខ្សែកម្លាំងហើយប្រើជាដឹងគាត់តែប៉ុណ្ណឹងទេព្រោះដំបងដៃវាជាខ្សែកម្មវាអត់ប្រើជាដឹងយល់ទេកម្មបញ្ញាសង្ខារាសង្ខារាប្រែថាប្រតិកម្មដល់ប្រតិកម្មយូរយូរទៅទៅជាវិញ្ញាណយល់ទេវិញ្ញាណជាខ្សែកម្លាំងហើយប្រែជាដឹងតែប៉ុណ្ណឹងទេប៉ុណ្ណឹងហើយសួរក្នុងអារម្មណ៍ខ្លួនឯងថាដឹងយ៉ាងម៉េចហើយចង់ថាវាឆ្កឹះទៅយកឈើទៅឆ្កឹះទៅវាប្រះត្រលត្រលខ្សែកម្លាំងប្រះត្រលត្រលអត់ទេពួកប្រះត្រលត្រលទោះតែមានសម្បកសម្បកសាឡាចន្ទនានេះទ្វាកាយនេះបានវាបានឆ្កឹះទៅវាប្រះត្រលយល់ទេទ្វាកាយអញ្ចឹងវាដឹងតាមរបៀបឃើញបើឃើញវាទោះតែមានទ្វាភ្នែកយល់ទេធំក្លិនវាដឹងតាមធំក្លិនហ្នឹងវាទាល់តែមានទ្វាច្រមុះយល់ទេអញ្ចឹងខ្សែកម្លាំងប្រែជាដឹងហ្នឹងគ្រាន់តែជាខ្សែកម្លាំងហើយប្រែជាដឹងទេប៉ុន្តែដឹងយ៉ាងម៉េចថាអត់ដឹងវាដឹងយ៉ាងម៉េចទេប៉ុន្តែខ្សែកម្លាំងដែលវិលហ្នឹងគឺប្រែជាដឹងហើយអានោះហើយវិញ្ញាណយល់ទេអត់ពណ៌ត្រូវទេគឺដឹងថ្នាក់យល់គិតយល់ហ្នឹងមិនពណ៌ត្រូវទេយើងពណ៌ត្រូវទេយល់ទេយើងគិតដឹងយើងគិតយល់យើងគិតយល់ថាវាជាខ្សែកម្លាំងដែលចេញពីកលាបៈមកហើយប្រែជាដឹងគិតយល់ថាប៉ុណ្ណឹងយល់ទេប៉ុន្តែដឹងយ៉ាងម៉េចវាទាល់តែមានទ្វាមានទ្វាកាយអាហ្នឹងដឹងថាតពៈយល់ទេហើយថៃបានដឹងថាខ្សែកម្លាំងហ្នឹងប្រែជាដឹងបើខ្សែកម្លាំងអត់ទាន់ប្រែជាដឹងហើយមានទ្វាភ្នែកក៏អត់មានដែរក៏អត់មានឃើញដែរយល់ទេហើយមានច្រមុះក៏វាអត់ដឹងក្លិនដែរមកពីអាខ្សែហ្នឹងវាអត់ទាន់ដឹងយល់ទេអញ្ចឹងវិញ្ញាណជាខ្សែកម្លាំងហើយប្រែជាដឹងយល់ទេប៉ុន្តែដឹងតាមឆ្កឹះទៅនឹងដឹងតាមទ្វាវាមានទ្វាសិនមិនដឹងអញ្ចឹងប៉ុន្តែបើខ្សែនោះវាអត់ដឹងទេវាគ្រាន់តែជាខ្សែកម្មទេមិនប្រែជាដឹងទេឆ្កឹះអញ្ចឹងវាអត់ត្រូវទៀតអត់ដឹងទៀតមកពីអីថាមកពីអត់វិញ្ញាណអាខ្សែកម្មនោះវាអត់វិញ្ញាណខ្សែកម្មនោះវាជាខ្សែកម្មវាអត់ប្រែជាដឹងណាយល់អត់អញ្ចឹងវិញ្ញាណជាខ្សែកម្លាំងហើយប្រែជាដឹងយល់ទេបើវាជាខ្សែកម្លាំងហើយប្រែជាដឹងហើយមើលកងទុកទី4មើលកងទុកទី3ជាខ្សែកម្លាំងហើយប្រែជាដឹងមានន័យថាវានៅកំពុងតវិលនោះយល់ទេវានៅកំពុងតវិលនោះ
ដល់ពេលកងទុកទី4ព្រាមនាមរូបឃើញរូបហ៎ឃើញវិឈប់វល់ហើយឃើញវិឈប់វល់រូបហើយឈប់វល់ហើយតាមពិតណាវាអត់មានឈប់វល់ទេប៉ុន្តែវិញ្ញាណមានសបកហ្នឹងវាដឹងខុសការពិតយល់ហ៎ដឹងឈប់វល់ហើយយល់ហ៎អញ្ចឹងបានប្រាប់ថាវិញ្ញាណយល់សពទេចាប់ពីកងទុកទី4មកណានាមរូបណាណានាមរូបមានន័យថាម៉េចមានន័យថាវិញ្ញាណចូលទៅក្នុងរូបយល់ហ៎នេះចូលទៅក្នុងរូបហ៎មានន័យថាវិយោរូបជាវាហើយយល់ហ៎វាចោលខ្លួនវាជាខ្សែកម្លាំងហើយប្រាជ្ញាដឹងហើយវាថារូបជាវាហើយវានិយាយថាវាហើយវាជាស្អីវាជានាមនោះហើយវាមានតែឈ្មោះនោះថាវាប៉ុន្តែវាសម្គាល់ខ្លួនវាថារូបហើយយល់ហ៎វាចាប់ទីនោះមកហើយគិតឲ្យយល់នោះបានយល់ធោះវាតណាវាល្មិចអីល្មិចហ៎យល់ហ៎គឺវិញ្ញាណយល់សពចាប់ដើមយល់សពយល់សពថាខ្លួនវាជារូបហើយវាហៅខ្លួនវាហៅថាម៉េចហៅថាខ្ញុំនឹងស្អីគេខ្ញុំនឹងរូបនឹងអញ្ចឹងបានប្រពុតដាក់ថានាមរូបមានន័យថាអាខ្ញុំនឹងមានតែនាមទេមានតែនាមទេមិនដឹងស្អីទេហងាយឲ្យដើរសួរក្រៃពីអ្នកយល់ធေါ်ដែលអញបញ្យល់នឹងហើយសួរទៅសួរពេញពិភពលោកសួរកូនអាខ្ជាសួរសិស្សអាខ្ជាសួរសិស្សបុត្រសង្ឃសួរតសិស្សតប៉ុន្សែមតឯងជាស្អីហេតឯងនឹងជាស្អីបំអត់ដឹងអញនឹងមិនរូបចូលរូបហ្នឹងហើយណាតឯងនឹងហើយតឯងជាស្អីតឯងនាមនោះអត់ដឹងស្អីមានអញមានប៉ុន្សែមនោះប៉ុន្តែចូលរូបហើយយល់ហ៎ឃើញលប់ហ៎ហ្គេមនេះជាហ្គេមគិតហេតុផលដើម្បីរកមើលថាអញនឹងជាស្អីយល់ហ៎ហ្គេមគិតហេតុផលដើម្បីរកមើលអញនឹងជាស្អីគុំតបានព្រះសម្មាសម្ពុទ្ធឬព្រំរសាលោកមកបំភ្លឺធម៌ប្រពុតហ្នឹងធម៌ដែលប្រពុតត្រាស់ដឹងហ្នឹងឡើងវិញទេអត់មានពីណាអាចគិតហេតុផលយល់បានទេយល់ទេអញ្ចឹងហើយបានប្រពុតថាដើម្បីស្គាល់ថានឹងជាព្រះសម្មាសម្ពុទ្ធមិនមែនមើលរូបទេយល់ទេព្រោះរូបនឹងមិនមែនប្រពុតទេរូបជាសាលាចតនតាយល់អត់អញ្ចឹងរូបមិនមែនប្រពុតទេអ្នកស្ដាប់ធម៌យល់ទៅបានដឹងថាអ្នកពយល់ធម៌នឹងមានតែប្រពុតទេវាអស់ចាពេកយល់ហើយវាអស់ចាខ្លាំងណាស់គ្មានណាប់យល់បានទេដល់ពេលអត់ប្រពុតទៅមានតែព្រំរក្សាលោកទេដែលពយល់បានយល់ហើយអញ្ចឹងស្ដាប់ធម៌ដែលអញពយល់ទៅដឹងថាអញជាពីណាគេហើយយល់អត់អញជាព្រំរសាលោកហើយចាំតដល់ពេលឃើញអញជាព្រំរសាលោកមានអញពេលបានឈាននោះសម្បអញនោះអញនៅតែជាវិញ្ញាណដរាលទេយល់ហើយហើយមើលហើយចាំមើលដល់ពេលនោះគឺហួសពេលហើយហើយអត់បានយល់ធัวដឹកលេចមកដឹងតងប់ហើយអញចិត្តបានឈានហើយមើលសម្ដែងអញច្បាស់មើលឲ្យច្បាស់មើលកាយវិការអញចិត្តហើយតាអញថាដឹងតែគេចាប់អាសឹងលេងហ្នឹងហ่ะចាប់អាសាប់គ្រប់ហ่ะយល់ហ
ហើយគិតពីការបំភ្លឺឡើងវិញនឹងទៅហើយស្ដាប់ធម៌ដែលអញបំភ្លឺនឹងឲ្យយល់ទៅបានដឹងថាអញជាពីណាគេយល់ទេបដិច្ចសមុប្បាទហ្នឹងអាខ្ជាក៏ចេះដែរបុត្រវងក៏ចេះដែរប៉ិនសែមក៏ចេះដែរបដិច្ចសមុប្បាទអវិជ្ជាបញ្ញាសង្ការាសង្ការាបញ្ញាវិញ្ញាណាវិញ្ញាណបច្ចយានអមរបានេមរបាបច្ចយាសលោចតនាអើបើថាតនុងអាណាក៏ចេះដែរប៉ុន្តែរឿងបយលមួយអត់មានអាចកែណាមួយទេអានេះក៏វត្តនេះទៅទេឆឹងហ្នឹងមិនបាច់សួរអីវាច្រើនទេសួរតែហែងជាស្អីសួរតែប៉ុណ្្នឹងហែងជាស្អីសួរនេះក៏វត្តហែងជាស្អីអញញៀនភូសានោះមិនហ៊ានសួរគ្រូវាទេខ្លាចខ្លាចគេដឹងថាគ្រូវាអន់អ៊ីគុំលងលងប៉ុណ្្នឹងលងលងយ៉ាងហ្នឹងសួរមើលថាហែងនឹងជាស្អីហើយគ្រូហែងនឹងជាស្អីយល់ទេគឺហ្គេមនឹងគឺហ្គេមគិតថាផលឲ្យដឹងថាអញនឹងជាស្អីយល់ទេអញនឹងជាស្អីតែគិតមិនដឹងថាអញនឹងជាស្អីទេមានន័យថាម៉េចមានន័យថាអត់ស្គាល់ខ្លួនឯងទេតកវិជាតកបើមិនស្គាល់ខ្លួនឯងផងមិនឈួតនៅក្នុងអវិជាយល់ទេបើមិនស្គាល់ខ្លួនឯងផងទៅស្គាល់គេមិនកើតអញ្ចឹងមិនប្រពុតថាកុំយកសម្ដីវាអត់បានការទាំងអស់សម្ដីពីណាសម្ដីអាខ្ជាហ្នឹងសម្ដីអាបុតធ្វងហ្នឹងសម្ដីតាប៉ុនសែមហ្នឹងសម្ដីគូសភាពហ្នឹងសម្ដីអនិកវណ្ណហ្នឹងលប់ទេបើវាអត់ដឹងថាខ្លួនវាជាស្អីប៉ុណ្ណឹងយល់ទេយើងគិតដឹងគិតយល់គិតយល់ហ្នឹងមិនគិតដឹងអាគិតដឹងគិតដឹងហ្នឹងគឺគិតយល់គិតយល់មិនមានដឹងយល់ទេដឹងថាខ្លួនឯងជាស្អីទោះបីអញនិយាយថាអញជាស្អីក៏ដោយក៏ក្នុងអារម្មណ៍យល់របស់អញដឹងថាអញជាវិញ្ញាណអញទៅស៊ីបាយវិញ្ញាណណាស់ស៊ីបាយស៊ីមិនកើតទេសបកទេដែលស៊ីប៉ុន្តែអញថាអញស៊ីបាយយល់ទេអញស៊ីបាយក៏អញដឹងថាវិញ្ញាណអ្នកស៊ីវិញ្ញាណអត់ស៊ីទេសបកអ្នកស៊ីទេប៉ុន្តែអញនិយាយថាអញស៊ីបាយអញ្ចឹងភ្នំមកដបោកនេះដបោកប៉ុណ្ណឹងភ្នំប៉ុណ្ណេះដល់ពេលក្នុងអារម្មណ៍គេក្លុកគេក្លុកមិនក្ដោយភ្នំទៅដបោកទៅភ្នំម៉េចក្នុងអារម្មណ៍យល់ហើយអត់ច្រឡំទេនៅតែដឹងថាដបោកប៉ុណ្ណាភ្នំប៉ុណ្ណានៅតែដឹងថាអញជាស្អីអាណាសបកយល់ហើយហើយបើវាវិញលកូលកូខ្ញុំធ្វើប៉ុនអញ្ចឹងបានប៉ុនអត់មានអញហ្នឹងយល់ទេវិញ្ញាណណាអញយល់ទេវិញ្ញាណមិនអញទេវិញ្ញាណគឺជាវិញ្ញាណហ្នឹងគឺជាខ្សែកម្លាំងឲ្យប្រៃជាដឹងអញគឺសត្វយល់ទេសត្វគឺមានតួខ្លួនវាយល់ទេហើយមានតួខ្លួនហ្នឹងមានដល់ពេលណាថានៅពេលគេចាក់ទៅឈឺហ្នឹងភាសាដែលវិញ្ញាណដឹងជាអារម្មណ៍ហ្នឹងអារម្មណ៍អញលោតចូលផ្លូវអារម្មណ៍ហ្នឹងយល់ទេចូលតែម្ដងហ្នឹងចូលម្ដងហ្នឹងហើយចេញលែងគាត់ចេញលែងវិញលែងបានតើស្ដាប់ធយល់បានគាត់ចេញវិញបានយល់ទេសំនាងណាស់ហើយគិតមើលឯងសំនាងណាស់ហើយមកជួបអ្នកមានបុណ្យឬជួបប្រពុតបានស្ដាប់ធហ្នឹងយល់ហើយគិតមើលមានសំនាងណាស់ប្រពុតថាសំនាងណាស់ក្នុងលោកនេះមានស្អីដែលគួរយកឥឡូវឯងគិតមើលមានស្អីដែលគួរយកមានតែពីរមានតែកម្លាំងសុទ្ធហើយប្រៃដឹងហើយតែវិញ្ញាណគឺយើងហ្នឹងហើយនឹងកម្លាំងធាតុហើយកម្លាំងធាតុឲ្យយកឲ្យណាមាស
ពេជ្រក្រុមហ៊ុន20ក្រុមហ៊ុន30ហើយយកទៅឲ្យមានណាយកទៅឲ្យសបកហើយឈួតទេហើយយល់ហើយហើយគិតឲ្យច្បាស់លាស់មើលកម្លាំងអត់មានទម្ងន់ទេណាកលាបៈវិលមកចេញកម្លាំងណាកម្លាំងអត់មានទម្ងន់ទេទម្ងន់ទៅតែហែងកាប់បានម្ដុំកាប់បានម្ដុំយកមកថ្លឹងដាក់អញ្ជើញថ្លឹងទៅបានមានទម្ងន់ហើយបើវាវិលមកចេញប៉ុនផែនដីនោះមកមានទម្ងន់ណាអត់មានទម្ងន់ទេប៉ុន្តែវិញ្ញាណប្រើទ្វារកាយនឹងដឹងថាមានទម្ងន់ដឹងច្រឡំហ៎ដឹងខុសការប៉ុណ្ណេះអើបើដឹងខុសការប៉ុណ្ណឹងចុះអនិកវ័នវាថាអូទៅពិសោតាមទ្វារកាយនេះផលតពៈនេះគេមិនមែនទ្រឹស្ដីទេគេពិសោផ្ទាល់ពិសោអាចបើពពុទ្ធថាមិនពិសោកើតទេត្រូវគិតទ្វារខួរហ្នឹងគួយគិតហ្នឹងហើយយល់ហើយគួយគិតហេតុផលយល់ហ្នឹងហើយដឹងបរមត្ថសច្ចៈហ្នឹងហើយទៅពិសោតាមទ្វារកាយថាទ្វារទាំង5ឲ្យព័ត៌មានខុសការប៉ុតទេយល់ហើយហើយអានោះទៅថ្មិចទៅថ្មិចអានេះគួរគេថាគេមិនមែនទ្រឹស្ដីណាគឺគេការប៉ុតថ្នាក់ពិសោផ្ទាល់គួនការនោះឈួតខុសការប៉ុតហើយគិតមើលការប៉ុតខ្សែកម្លាំងប្រែជាដឹងអត់មានទម្ងន់ទេវាអត់ទម្ងន់ណាស្រាលស្ងើកដល់ពេលវាប្រែជាដឹងវាយល់សពដល់វាយល់សពទៅវាយល់សពឃើញវាដើរឃើញសាលាយតនៈនោះវាដើរនឹងដើរលើខ្សែកម្លាំងតាយល់ហើយវាមានទម្ងន់ណាអាខ្លួនក៏គ្មានទម្ងន់អាផែនដីក៏គ្មានទម្ងន់ប៉ុន្តែអាទ្វារកាយនេះវាឲ្យដឹងខុសការពិតយល់ហើយហើយអញ្ចឹងហើយយកអីរាល់ថ្ងៃចាំយកអីចាំយកឡានឡានម៉ែងហ្នឹងបើខុសការពិតហ្នឹងយល់ហើយឡានធ្ងន់ណាវាមានឡានណាយល់ហើយបន្ទនៈពណ៌ត្រូវមានអញ្ចឹងបានយកតាប្រើការបានទៅដោយអញថ្ងៃប្រាប់អាចិញមិនតែប្រឹងអាសង្ឃលេងហ្នឹងប្រឹងយកសាលាវាទេមិនចង់បានសាលាវាទេប្រឹងបញ្ចប់វគ្គវគ្គហ្នឹងវគ្គហ្គេមលោកីត្រូវចាប់អាសង្ឃលេងហើយប្តឹងវានឹងឲ្យហែងដើរតួខាងព្រំនេះក្រុមព្រំនឹងទៅបញ្ចប់វគ្គបញ្ចប់វគ្គទឹកលេខលោកនឹងហ៎បើមិនទៅទេវាបញ្ចប់វគ្គទេយល់ហើយមិនទៅចង់បានសាលាទេទឹកលេខលោកមកឲ្យចង់បានអីយល់ហើយយកសាលាទៅអញដឹងឲ្យដឹងនិយាយថាម៉េចណោះអញថ្ងៃនឹងមានមហោវិមានណាបើស៊ីរងថ្ងៃហ៎ស៊ីឡើងចាក់ជ្រះហើយនឹងគ្មានមកទៀតអញនឹកឃើញស្អែកទៅមានស៊ីទៀតខាន់ស្អែកមានស៊ីទៀតខាន់ស្អែកមានស៊ីទៀតមួយឆ្នាំក្រោយក៏នៅមានស៊ីមានហើយយល់ទេអាណាមាន200លានមាន300លានមាន1000លានមានទៅយល់ទេវិញវាន់នោះអញគ្មានទៅរវល់អីជាមួយហើយទេស្អែកមានស៊ីខាន់ស្អែកមានស៊ីមានរហូតហើយយល់ទេអញនឹកឃើញជំនាន់7 60បាយស៊ីមិនបានផងដល់ពេលឥឡូវអនទាញអីមកស៊ីភ្លាមអញគ្មានដូចគ្មានទើសទាស់ហើយបន្តិចក្នុងអារម្មណ៍មីដោយស្អីដោយអីត្រីណៃអាំងជៀននេះមកដល់ដាក់ភ្លុកស៊ីទៅឆ្ងាញ់ហ្មងនឹកឃើញចូលប៉ុរគ្មានស៊ីហ្មងឲ្យតែទាញមកស៊ីនឹកឃើញអានឹងភ្លាមយល់ទេដល់ពេលបានស៊ីហើយអញមិនដឹងជាមានអារម្មណ៍ថាក្រមិនហ្មងបើស្អែកទៅអញ
នឹកឃើញថាស្អែកទៅខ្វះអីស៊ីខ្វះអីស៊ីស្អែកទៅខាន់ស្អែកទៅឆ្នាំក្រោយខ្វះអីស៊ីប៉ុន្តែអញដឹងថាឆ្នាំក្រោយក៏មិនខ្វះដែរនៅតែខ្វះដល់ពេលចុងបរិបោហួសពីបរិបោយល់ទេសបកមួយនឹងវិញ្ញាណមួយវិញ្ញាណយល់ធัวវិញ្ញាណយកអីឥឡូវយករឿងយកយកទី1គឺបញ្ញាអារម្មណ៍គិតយល់អានឹងស្តទុកនៅក្នុងអារម្មណ៍គិតយល់នោះយល់ទេអានឹងតជាតិគិតពីគេយល់នឹងគឺបានបញ្ញាមកយើងបានបញ្ញាមកខ្សែវិញ្ញាណតែបាត់អញនិយាយថាយើងប៉ិនអត់មានយើងទេគឺខ្សែវិញ្ញាណនោះយល់ទេអញថាយើងក៏មិនមែនមានខ្លួនជាសត្វដែរយល់ទេគឺខ្សែវិញ្ញាណនោះខ្សែវិញ្ញាណនោះវាបានស្ទោទុកនៅអារម្មណ៍យល់អារម្មណ៍គិតហេតុផលយល់យល់ទេអានោះបានតែយើងមួយយល់ទេទី2អាសវៈកម្លាំងធិទឹកដោយមโนសញ្ចេតនាដោយអារម្មណ៍អារម្មណ៍ជួយគេឲ្យបានសុខដល់ពេលវាធូរអារម្មណ៍ណាជួយគេឲ្យបានផុតទុកទៅវាធូរអានោះអាជីញាសានិយាយថាហូជួយវាទៅធូរអារម្មណ៍តិចតាំងធូរណាជួយវាទៅបានធូរតិចអាគូសភាពអីមិនដឹងអីអាគូសភាពថាឃើញគេមានកុំចំណែនគេប៉ិនចំណែនណាមានធម៌មកជាតិចំណែនក្នុងអារម្មណ៍ណាកុំចំណែនគេយើងអបអសាទរគេទៅអានឹងឲ្យមុទេតាស្គួតមុទេតាអត់មាននៅក្នុងធម៌ចំណែនទេចំណែនគឺកម្លាំងធិតភ្លើងបើមានកម្លាំងធិតភ្លើងរៀងអាទឹកមកហើយមុទេតាកម្លាំងធិតទឹកធ្វើឲ្យយើងមានអារម្មណ៍ថាធ្វើឲ្យខ្សែវិញ្ញាណមានអារម្មណ៍ថាជួយគេទៅបានធូរអារម្មណ៍ហែងមើលអញមើលម៉ែពីទូចមកអញពីទូចអាយុ6ឆ្នាំ7ឆ្នាំ8ឆ្នាំឲ្យតែគាត់ខឹងអញគាត់គំរាមអញណាគាត់គំរាមយ៉ាងម៉េចហែងអញលេងឲ្យជួយអញហើយឲ្យតែម៉ែស្រែកតែលេងឲ្យជួយប្រកាត់កាន់មកហើយណាលែងឲ្យជួយយល់ទេគឺថាពីទូចមកឃើញឪជួយម៉ែដល់ពេលឪស្លាប់ទៅដឹងថាម៉ែពិបាកហ្មងអត់ឪដល់ពេលអញជំនួសឪអញបាននេះជំនួសឪអញបានជួយម៉ែនេះទីពីអូតាំងពីទូចមកដល់ពេលធំហិតតអទៀតអញ្ចឹងដល់ពេលអារម្មណ៍អញនឹកម៉ែគឺទៅនឹកតារឿងបានជួយគាត់ឲ្យអស់ចិត្តហ្នឹងអត់មានអញឃើញមីលក់លេសងាយឲ្យតែវានឹកម៉ែវាថានឹកម៉ែណាស់ពេលធ្លាប់ចូលផ្ទះស្មាននឹងម៉ែនៅចាំផ្លូវកូនដាំបាយឲ្យកូនស៊ីអញគ្មានអារម្មណ៍នោះទេមានអារម្មណ៍ថាជួយម៉ែមិនទាន់បានអស់ចិត្តយល់ទេហើយព្រលៀងហ្នឹងតា